អូរីបាននិងសហការីនៃក្រុមផ្សាយជាខេមរៈភាសាសូមស្វាគមន៍ប្រិយមិត្តអ្នកស្ដាប់ពីរដ្ឋធានី Washington ជាកិច្ចចាប់ផ្ដើមលោកភីសុភាដានិងកញ្ញាស្រីលក្ខណានឹងជូនដើមរឿងព័ត៌មានសំខាន់សំខាន់សម្ព័ន្ធអារ៉ាប់ហៅការទទួលស្គាល់របស់លោកត្រាំនៅទីក្រុងយេរូសាឡឹមជារដ្ឋធានីរបស់អ៊ីស្រាអែលថាជាវិធានការគ្រោះថ្នាក់លីបង់បង្ខំចិត្តបាញ់ឧស្ម័នបង្ហូរទឹកភ្នែកទៅកាន់ក្រុមបាតកោតែធ្វើបាតកម្មនៅក្បែរស្ថានទូតអាមេរិកពាក់ព័ន្ធនឹងការសម្រេចចិត្តរបស់អាមេរិកក្នុងការដាក់ទីក្រុងយេរូសាឡឹមជារដ្ឋធានីអ៊ីស្រាអែលប្រជាពលរដ្ឋឥណ្ឌូនេស៊ីរាប់ពាន់នាក់តវ៉ាម្ដងទៀតប្រឆាំងនឹងវិធានការរបស់លោកត្រាំអំពីទីក្រុងយេរូសាឡឹមការបោះឆ្នោតថ្នាក់មូលដ្ឋាននៅក្នុងប្រទេសវេនេស៊ុយអេឡាបានចាប់ផ្ដើមហើយនៅថ្ងៃអាទិត្យនេះគណៈដែលគេរំពឹងថាគណៈបកគ្រប់គ្រងប្រទេសនឹងទទួលបានជ័យជំនះនៅក្នុងការផ្សាយរបស់ VOA នៅរាត្រីនេះយើងខ្ញុំមានសេចក្តីរាយការណ៍អំពីការកាត់ទោសអ្នកសរសេរប្លុកឲ្យជាប់ពន្ធនាគារបង្ហាញថារដ្ឋាភិបាលវៀតណាមធុញទ្រាន់នឹងការរិះគន់ពីអំពើស៊ីសំណូកនិងអសមត្ថកិច្ចហើយនឹងសេចក្តីរាយការណ៍អំពីជនជាតិ Hindu ដែលរួចជីវិតចង់ប្តូរទៅរស់នៅតំបន់ដែលមានពុទ្ធសាសនិកជនច្រើនក្នុងប្រទេសមីយ៉ាន់ម៉ាលោកអ្នកនាងនឹងបានស្ដាប់សេចក្តីរាយការណ៍ទាំងនេះហើយនឹងសេចក្តីរាយការណ៍មួយចំនួនទៀតក្រោយព័ត៌មានអន្តរជាតិដែលផ្សាយផ្ទាល់ដោយលោកភីសុភាដានិងកញ្ញាស្រីលក្ខណាសូមអញ្ជើញលោកសុភាដាមុនចា៎បាទអរគុណមូរីវ៉ាន់សម្ព័ន្ធអារ៉ាប់បានបញ្ជាក់ថាការសម្រេចចិត្តរបស់ប្រធានាធិបតីសហរដ្ឋអាមេរិកលោកដូណាល់ត្រាំក្នុងការទទួលស្គាល់ទីក្រុងយេរូសាឡឹមជារដ្ឋធានីរបស់អ៊ីស្រាអែលគឺជាការវិវត្តដ៏គ្រោះថ្នាក់មួយដែលធ្វើឲ្យសហរដ្ឋអាមេរិកស្ថិតក្នុងគោលជំហរលំអៀងតាក់ទិនទៅនឹងការគ្រប់គ្រងទីក្រុងយេរូសាឡឹមនេះនឹងគឺជាការរំលោភទៅលើច្បាប់និងសេចក្តីសម្រេចអន្តរជាតិនានាសេចក្តីថ្លែងការណ៍នេះបានចេញផ្សាយការពិព្រឹកថ្ងៃអាទិត្យនេះបន្ទាប់ពីរដ្ឋមន្ត្រីការបរទេសនៃសម្ព័ន្ធអារ៉ាប់បានជួបប្រជុំគ្នាជាបន្ទាន់មួយនៅក្នុងទីក្រុងកែប្រទេសអេស៊ីបនិងបានបញ្ជាក់ថាការសម្រេចរបស់លោកត្រាំដូចនេះក៏បញ្ចប់នៅទូនាទីរបស់សហរដ្ឋអាមេរិកក្នុងការធ្វើជាអ្នកគាំទ្រនិងអ្នកសម្របសម្រួលនៅក្នុងដំណើរការសន្តិភាពនៅតំបន់មជ្ឈិមបូព៌ាផងដែរសេចក្តីសម្រេចរបស់សម្ព័ន្ធអារ៉ាប់នេះក៏បានបញ្ជាក់ផងដែរថាការសម្រេចរបស់លោកត្រាំអំពីទីក្រុងយេរូសាឡឹមនេះប៉ះពាល់ដល់កិច្ចប្រឹងប្រែងស្វែងរកសន្តិភាពបង្កឲ្យភាពតានតឹងកាន់តែធ្ងន់ធ្ងរឡើងក៏ដូចជានឹងបង្កឲ្យមានកំហឹងដែលនឹងរុញច្រានតំបន់ទាំងមូលទៅរកមាត់ជ្រោះនៃអំពើហិង្សាភាពចលាចលនិងការបង្ហូរឈាមមេដឹកនាំសម្ព័ន្ធអារ៉ាប់បានអពាវនាវឲ្យបណ្ដាប្រទេសនានានៅលើពិភពលោកទទួលស្គាល់ប៉ាឡេស្ទីនជារដ្ឋអធិបតេយ្យមួយដែលមានទីក្រុងយេរូសាឡឹមជារដ្ឋធានីដើម្បីជាការឆ្លើយតបទៅនឹងវិធានការរបស់លោកត្រាំដូចនេះរដ្ឋមន្ត្រីការបរទេសទាំងឡាយនៃសម្ព័ន្ធអារ៉ាប់ក៏បានអពាវនាវផងដែរឲ្យក្រុមប្រឹក្សាសន្តិសុខអង្គការសហប្រជាជាតិអនុម័តនូវសេចក្តីសម្រេចមួយថ្កោលទោសការសម្រេចចិត្តរបស់លោកត្រាំកិច្ចប្រជុំរបស់សម្ព័ន្ធអារ៉ាប់នេះបានធ្វើឡើងបន្ទាប់ពីមានការតវ៉ាតាមដងផ្លូវរយៈពេល3ថ្ងៃនៅក្នុងតំបន់ West Bank និងតំបន់ Gaza Strip ក៏ដូចជាការតវ៉ានៅឯវិហារអ៊ីស្លាម Al-Aqsa ក្នុងរដ្ឋធានីប្រទេសអេស៊ីបផងដែរកងកម្លាំងសន្តិសុខលីបង់បានប្រើប្រាស់ឧស្ម័នបង្ហូរទឹកភ្នែកនិងបំពង់បាញ់ទឹកនៅថ្ងៃអាទិត្យនេះទៅលើក្រុមបាតកោនៅក្បែរស្ថានទូតអាមេរិកខណៈពេលដែលពួកគេបានធ្វើបាតកម្មប្រឆាំងនឹងការសម្រេចចិត្តរបស់រដ្ឋាភិបាលក្រុង Washington ក្នុងការទទួលស្គាល់ថាទីក្រុង Jerusalem គឺជារដ្ឋធានីរបស់ប្រទេសអ៊ីស្រាអែលអ្នកឆ្លើយឆ្លងព័ត៌មានមួយរូបរបស់ទីភ្នាក់ងារព័ត៌មាន AFP នៅក្នុងភូមិអូកាដែលនៅក្រៅរដ្ឋធានី Beirut បានថ្លែងថាក្រុមបាតកោគាំទ្រប៉ាឡេស្ទីនរាប់រយក្រុមបាតកោគាំទ្រប៉ាឡេស្ទីនរាប់រយនាក់បានប្រមូលផ្តុំគ្នានៅក្បែរស្ថានទូតអាមេរិកដែលមានទីតាំងនៅក្បែរនោះពួកគេត្រូវបានរារាំងមិនឲ្យចូលទៅក្បែរអគារស្ថានទូតដែលមានរបងដែកព័ទ្ធជុំវិញនោះទេហើយកងកម្លាំងសន្តិសុខបានប្រើប្រាស់ឧស្ម័នបង្ហូរទឹកភ្នែកនិងបំពង់បាញ់ទឹកដើម្បីបណ្តេញក្រុមបាតកោដែលបានព្យាយាមទម្លាយរនាំងនោះអ្នកឆ្លើយឆ្លងព័ត៌មាននោះបានបន្ថែមថានោះជាច្រើនបានរងរបួសដោយសារតែដុំថ្មនិងឧស្ម័នបង្ហូរទឹកភ្នែកនៅមិនទាន់មានអត្ថាធិប្បាយភ្លាមៗណាមួយពីកងកម្លាំងសន្តិសុខនៅឡើយទេបាតុករទាំងនោះរួមមានទាំងសមាជិកគណៈបកនានារបស់ប៉ាឡេស្ទីនក៏ដូចជាក្រុមជ្រុលនិយមនិងក្រុមឆ្វេងនិយមរបស់លីបង់ផងដែរមន
មនុស្សរាប់ពាន់នាក់បានតវ៉ានៅខាងក្រៅស្ថានទូតសហរដ្ឋអាមេរិកប្រចាំទីក្រុងហ្សាកាតាប្រទេសឥណ្ឌូនេស៊ីនៅថ្ងៃអាទិត្យនេះដើម្បីប្រឆាំងនឹងការសម្រេចចិត្តរបស់ប្រធានាធិបតីអាមេរិកលោកដូណាល់ ត្រាំក្នុងការទទួលស្គាល់ទីក្រុងយេរូសាឡឹមជារដ្ឋធានីរបស់អ៊ីស្រាអែលអ្នកតវ៉ាភាគច្រើនបានក្រវីបដាដែលមានសរសេរអក្សរថាប៉ាឡេស្ទីនគឺស្ថិតនៅក្នុងបេះដូងរបស់យើងមេដឹកនាំនានានៅក្នុងប្រទេសឥណ្ឌូនេស៊ីដែលជាប្រទេសមានប្រជាជនជាអ្នកកាន់សាសនាអ៊ីស្លាមច្រើនជាងគេបំផុតនៅលើពិភពលោកក៏បានថ្កោលទោសការទទួលស្គាល់របស់លោកត្រាំដូចនេះផងដែរដោយតែមេដឹកនាំនានានៅលើពិភពលោកដែលក្នុងនោះមានទាំងសម្ព័ន្ធមិត្តប្រចាំប្រទេសរបស់សហរដ្ឋអាមេរិកជាដើមបានរិះគន់ថាវិធានការនេះបានធ្វើឲ្យប៉ះពាល់យ៉ាងធ្ងន់ធ្ងរដល់កិច្ចប្រឹងប្រែងសន្តិភាពរវាងអ៊ីស្រាអែលនិងប៉ាឡេស្ទីននិងអាចបង្កឲ្យមានអំពើហិង្សាបន្ថែមទៀតមនុស្សរាប់ពាន់នាក់នៅក្នុងបណ្ដាប្រទេសនានាដែលមានប្រជាជនភាគច្រើនកាន់សាសនាអ៊ីស្លាមនៅទ្វីបអាស៊ីបានប្រមូលផ្តុំគ្នាតវ៉ាប្រឆាំងនឹងវិធានការរបស់សហរដ្ឋអាមេរិកនៅក្នុងរយៈពេលប៉ុន្មានថ្ងៃចុងក្រោយនេះអ៊ីស្រាអែលនៅតែអះអាងថាផ្នែកទាំងមូលនៃទីក្រុងយេរូសាឡឹមជារដ្ឋធានីរបស់ខ្លួនចំណែកឯប៉ាឡេស្ទីនវិញចង់បានតំបន់ភាគខាងកើតនៃទីក្រុងយេរូសាឡឹមធ្វើជារដ្ឋធានីរបស់ខ្លួននៅថ្ងៃអនាគតនៅពេលដែលខ្លួនក្លាយជារដ្ឋឯករាជ្យមួយរដ្ឋមន្ត្រីការបរទេសឥណ្ឌូនេស៊ីបានចាកចេញទៅកាន់ប្រទេសសកដានីនៅថ្ងៃអាទិត្យនេះដើម្បីជួបជាមួយនឹងរដ្ឋមន្ត្រីការបរទេសប៉ាឡេស្ទីននិងរដ្ឋមន្ត្រីការបរទេសសកដានីក្នុងគោលបំណងដើម្បីបញ្ជាក់អំពីការគាំទ្រពេញទំហឹងរបស់ឥណ្ឌូនេស៊ីចំពោះប៉ាឡេស្ទីនប្រជាពលរដ្ឋវេនេស៊ុយអេឡានាំគ្នាចេញទៅបោះឆ្នោតនៅថ្ងៃអាទិត្យនេះដើម្បីជ្រើសរើសអភិបាលក្រុងដែលក្រុមបកប្រឆាំងធ្វើពហិការនោះបានធ្វើឲ្យគណៈបករបស់លោកប្រធានាធិបតីនីកូឡាស់មេឌូរ៉ូឈ្មោះទៅរត់ជ័យជំនះមានមណ្ឌលបោះឆ្នោតប្រមាណ 14,000 កន្លែងនៅទូទាំងប្រទេសនេះបើយោងតាមក្រុមប្រឹក្សាជាតិរៀបចំការបោះឆ្នោតដែលចាប់ផ្ដើមបើកដំណើរការនៅព្រឹកថ្ងៃអាទិត្យនេះគណៈបកប្រឆាំងសំខាន់កំពុងនៅឆ្ងាយពីការបោះឆ្នោតនេះដោយសារតែពួកគេបានថ្លែងថាការបោះឆ្នោតនេះខ្វះភាពយុត្តិធម៌និងដំណាភាពគណៈពេលដែលក្រុមអ្នកបោះឆ្នោតកំពុងធ្វើការជ្រើសរើសអភិបាលក្រុងចំនួន335នាក់នៅទូទាំងប្រទេសលោក Never Herta អាយុ38ឆ្នាំជាអ្នកឆ្នៃម៉ូដមួយរូបនៅក្នុងទីក្រុងខារ៉ាកាសបានថ្លែងថាខ្ញុំនឹងមិនទៅបោះឆ្នោតនោះទេពីព្រោះខ្ញុំមិនជឿទៅលើដំណាភាពរបស់ក្រុមប្រឹក្សារៀបចំការបោះឆ្នោតនោះទេគណៈបកសង្គមនិយមរបស់លោក Matt Juro នឹងកាន់តែមានឱកាសឈ្នះច្រើនដោយសារតែការបដិសេធមិនចូលរួមការបោះឆ្នោតរបស់គណៈបកប្រឆាំងសំខាន់ចំនួន3បើទោះបីជាគណៈបកតូចៗបានសម្រេចចិត្តចូលរួមប្រកួតនៅក្នុងការបោះឆ្នោតនេះក៏ដោយក្តីនៅថ្ងៃអាទិត្យនេះអង្គការយុទ្ធនាការអន្តរជាតិដើម្បីលុបបំបាត់អាវុធនុយក្លេអ៊ែរ International Campaign to Abolish Nuclear Weapons ដែលជាអ្នកឈ្នះពានរង្វាន់ Nobel សន្តិភាពបានលើកឡើងពីការព្រួយបារម្ភអំពីស្ថានភាពដ៏គ្រោះថ្នាក់ជាទីបំផុតនៅក្នុងប្រទេសកូរ៉េខាងជើងដែលការលើកឡើងនេះបានធ្វើឡើងភ្លាមៗមុនពេលអង្គការនេះទទួលបានពានរង្វាន់នេះនៅក្នុងទីក្រុងអូស្លូប្រទេសន័រវេសអង្គការយុទ្ធនាការអន្តរជាតិដើម្បីលុបបំបាត់អាវុធនុយក្លេអ៊ែរដែលជាសម្ព័ន្ធភាពនៃអង្គការក្រៅរដ្ឋាភិបាលរាប់រយនៅជុំវិញពិភពលោកនេះបានធ្វើការដើម្បីឲ្យមានការបង្កើតសន្ធិសញ្ញារារាំងអាវុធនុយក្លេអ៊ែរមួយដែលបានអនុម័តការពីខែកក្កដាកន្លងទៅនេះដោយប្រទេសចំនួន122ទោះបីជាយ៉ាងណាក៏ដោយសន្ធិសញ្ញានេះមិនសូវមានឥទ្ធិពលនោះទេដោយសារតែប្រទេសមហាអំណាចនុយក្លេអ៊ែរទាំង9មិនបានចូលរួមចុះហត្ថលេខានោះទេរដ្ឋមន្ត្រីការបរទេសអង់គ្លេសលោក Boris Johnson បានធ្វើដំណើរទៅកាន់ទីក្រុងតេរង់កាលពីថ្ងៃសៅរ៍ដើម្បីអំពាវនាវឲ្យដោះលែងបុគ្គលិកផ្ដល់ជំនួយមួយរូបដែលមានសញ្ជាតិអង់គ្លេសផងអ៊ីរ៉ង់ផងលោក Johnson បានជួបជាមួយនឹងសមាភិកីលោក Mohammad Javad Zarif ដើម្បីពិភាក្សាអំពីករណីអ្នកស្រី Nazanin Zaghari Ratcliffe លោកបានស្នើឲ្យដោះលែងបុគ្គលិកការងារសប្បុរសធម៌រូបនេះអ្នកស្រី Zaghari Ratcliffe ដែលត្រូវបានចាប់ខ្លួនកាលពីខែមេសាឆ្នាំ2016នោះកំពុងជាប់ពន្ធនាគាររយៈពេល5ឆ្នាំពីបទបំពានសន្តិសុខជាតិទោះជាយ៉ាងនេះក្តីខាងភៀកគីអង់គ្លេសបានថ្លែងថាអ្នកស្រី Zaghari Ratcliffe កំពុងទៅលេងក្រុមគ្រួសារនៅថ្ងៃបុណ្យឈប់សម្រាកនៅពេលដែលលោកស្រីត្រូវបានចាប់ខ្លួនដោយអ៊ីរ៉ង់ពីបទប៉ុនប៉ងផ្ដួលរំលំរដ្ឋាភិបាលអ្នកស្រី Zaghari Ratcliffe ឆ្លានចោលបទចោទប្រកាន់ទាំងអស់នេះកិច្ចប្រជុំនេះធ្វើឡើងមួយថ្ងៃមុននឹងក្រុមអាជ្ញាធរនៅក្នុងប្រទេសអ៊ីរ៉ង់កំណត់ការបដិឆេទដើម្បីកាត់ទោសអ្នកស្រី Zaghari Ratcliffe នេះបើយោងតាមកាសែត The Guardian ហើយមនអ្នកស្ដាប់ជាទីមេត្រីនៅក្នុងការផ្សាយរបស់ VOA ជាបន្តបន្ទាប់ទៅទៀតនេះយើងខ្ញុំមានសេចក្តីរាយការណ៍ជូនដូចតទៅ
Cả cắt tốt nẹ sẽ xây block ao chốt bôn tên nha kia bằng hành thà rột thà phí bà Việt Nam. Thuân trốn nâng ca rít côn phí ẩm phơ xì xâm nốt nâng ác xa mặt tạc cạch. Chân chết hình đu đại rùi chì vất trong bộ đô tư ru nơi đồng bọn đài miên phút tư xa xe nạc chân trả ơn nơi khnông bà tê mi dàn mà. Hồi nơi khnông cáp xa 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 Hồi nâng sức đầy đề cao âm phí cầm rôn chung thơm mộ, cư chìa ca chốc hạt tà lệ khá trong cáo ý. Nay tùm nẹ tùm nông Pakistan nâng chân đã cắn tài chật xin nợ. Ở lúc nẹ niếng công phong tài sạp cáp xài bằng tốp tòa là rộ bò VOA, bì rốt thê ní Washington. Các đạ tô rộ bò tù lá ca ủ thơ nây bà tê Việt Nam. Ôi nẹ sơ xê bọc mà nẹ cho bôn tình yêu kia đọc chân nằm. Đói xa nẹ sơ xê bọc nút bàn cháu chia sầm nua tên lơ ca cháu tốp rồi bỏ rột thà phí bà. Châm bước bà nhà bằng hô xa rật thiết kì mi miền chết bồn. Cứ chìa ca bằng thêm tay nâng xa ca mà phép chìa chả đàn tiết. Đó chẳng ôl bằng hai nhỏ khơi nhìn bì ca càng lăng nơi phép cả đau cổ hai rồi bỏ rột thà phí bà. Châm bước ca đi côn tam rồi dạp bọn internet. Ôm bì ca xì sầm nốt nâng phép khám yên bởi sật tập hiệp. Lục Ralph Jennings nơi VOA, rê ca ông bì rương nếp bì tì cọng tài bẹ có tài văn. Nẹ niềng lâm gạch hiếng, chún sẽ đầy bài xâm rùa, đối tỏ tầy. Cá bì trông khai vật chất cá, xa là ủ thô rộng bọt bà tê Việt Nam, bàn đồng cò tốt cho bôn tình yêu kia đọc chân nắm, xâm rắp nẹ sơ xê bà lọc mà nẹ, chú mua nhiên nhọc nhu khuyến, đại bà chú mua mà đầm mà xuống, khăn ông ca sơ xê bà lọc rộng bọt nẹ sơ rầy. Nẹ sợi khuyến bàn bằng hò xa trong nguồn đọc rằm bấy nơi lơ bằng đàn trong công Facebook đã ách chặt tục tha chìa ca khó xa nạp ra trang nâng rọt tháp bị bà. Ní chìa ca xâm rách đọc bọt tổ là ca tròn tiếp nơi khăn ông lông bê trùm nôm trùm rạc đấy trong nguồn mùi tháng ngày ca bị khai mịt thổ nát còn lõng tầng nì. Lục trông nghiên bảo thiên đẹp bà đồng mong tùm nẹ tùm nông ổn trả chết nấy sẽ có bị chia lại trong công xa nâng mần ủ xa tì krong Hồ Chí Minh bán thả lãnh thả. I think that the sentence serves as the intimidation to other bloggers. ខ្ញុំគិតថាការដាក់ទោសអ្នកសរសេរប្លុកនេះឲ្យជាប់ពន្ធនាគារគឺមានគោលបំណងគម្រាមកំហែងទៅលើអ្នកសរសេរប្លុកដទៃទៀតខ្ញុំគិតថារដ្ឋាភិបាលចង់បន្លាចអ្នកសរសេរប្លុកដទៃទៀតប្រសិនបើពួកគេនៅតែបន្តសរសេរប្លុកប្រឆាំងនឹងរដ្ឋាភិបាលពួកគេនឹងជួបប្រទះផលវិបាកធ្ងន់ធ្ងរជាទីបំផុតអ្នកជំនាញនានាបាននិយាយថាការចាប់ខ្លួនជាបន្តបន្ទាប់យ៉ាងហោចណាស់ចាប់តាំងពីឆ្នាំ2016មកនេះបានបង្ហាញពីភាពរសើបរបស់រដ្ឋាភិបាលវៀតណាមចំពោះទស្សនៈរបស់សាធារណជនអំពីអំពើស៊ីសំណូកនិងបញ្ហាអសមត្ថភាពរបស់រដ្ឋាភិបាលក៏ប៉ុន្តែអ្នកខ្លះទៀតបាននិយាយថាការរិះគន់តាមរយៈប្រព័ន្ធអ៊ីនធឺណិតប្រហែលនៅទីបំផុតអាចជំរុញឲ្យមន្ត្រីគ្រប់រូបដឹកនាំរដ្ឋាភិបាលដែលស្អាតស្អំជាងមុនប្រទេសវៀតណាមខ្វះកិច្ចខិតខំប្រឹងប្រែងទៅលើការត្រួតត្រាលើប្រព័ន្ធអ៊ីនធឺណិតបើប្រៀបធៀបទៅនឹងកម្រិតរបស់ប្រទេសចិនបើទោះជាប្រទេសទាំងពីរគឺជាប្រទេសកុម្មុយនីសដែលមានការគ្រប់គ្រងបែបឯកបកក៏ដោយខុសពីប្រទេសចិនប្រទេសវៀតណាមមិនបានដាក់កំហិតចំពោះ website ណាមួយនោះទេហើយក៏មិនបានបិទបណ្ដាញផ្សព្វផ្សាយរបស់សង្គមបរទេសដូចជាបណ្ដាញសង្គម Facebook នោះដែរក៏ប៉ុន្តែអាជ្ញាធរប្រទេសវៀតណាមតាមឃ្លាំមើលខ្លឹមសារនៃអត្ថបទឬក៏សារដែលបានបង្ហោះនៅលើប្រព័ន្ធអ៊ីនធឺណិតណាដែលធ្វើការខុសស្នាប្រឆាំងនឹងរដ្ឋាភិបាលដែលទង្វើបែបនេះចាត់ទុកថាជាការបំពានទៅលើក្រមព្រហ្មទណ្ឌកាលពីខែមិថុនាកន្លងទៅនេះក្រសួងសន្តិសុខសាធារណៈបានស្នើឲ្យមានច្បាប់សន្តិសុខតាមប្រព័ន្ធអ៊ីនធឺណិតដើម្បីផ្ដល់អំណាចបន្ថែមទៀតដល់អាជ្ញាធរក្នុងការគ្រប់គ្រងទៅលើខ្លឹមសារដែលត្រូវបានគេហាមឃាត់និងសកម្មភាពនានាដែលប្រឆាំងនឹងរដ្ឋាភិបាលម្ចាស់ហាងអ៊ីនធឺណិតដែលមានប្រជាប្រិយភាពនានានៅក្នុងប្រទេសវៀតណាមត្រូវបានតម្រូវឲ្យដំឡើងកម្មវិធីតាមដានសកម្មភាពប្រើប្រាស់នៅលើប្រព័ន្ធកុំព្យូទ័រនិងតម្រូវឲ្យអតិថិជនបង្ហាញអត្តសញ្ញាណប័ណ្ណដើម្បីឲ្យអ្នកស៊ើបអង្កេតអាចពិនិត្យបានលោក Carl Thayer សាស្ត្រាចារ្យឯកទេសផ្នែកតំបន់អាស៊ីអាគ្នេយ៍នៅសាកលវិទ្យាល័យ New South Wales ក្នុងប្រទេសអូស្ត្រាលីបានថ្លែងថាប្រទេសវៀតណាមកំពុងតែចាត់វិធានការនានានឹងអនុម័តច្បាប់គ្រប់គ្រងលើសន្តិសុខអ៊ីនធឺណិតហើយនឹងដាក់កំហិតទៅលើហាងកាហ្វេអ៊ីនធឺណិតនានាឲ្យតាមដានប្រជាពលរដ្ឋដូច្នេះហើយអ្វីៗត្រូវបានរឹតបន្តឹងកាន់តែខ្លាំងឡើងអំពើពុករលួយនិងទស្សនៈអំពីបញ្ហាអសមត្ថភាពរបស់រដ្ឋាភិបាលបានក្លាយទៅជាបញ្ហាប្រួយបារម្ភយ៉ាងខ្លាំងសម្រាប់ប្រជាពលរដ្ឋវៀតណាមទូទៅនេះបើយោងតាមការបញ្ជាក់របស់អ្នកប្រឹក្សាយោបល់ផ្នែកពាណិជ្ជកម្មនៅទីក្រុងហូជីមិញម្នាក់កិច្ចសន្យាដីធ្លីនិងកិច្ចព្រមព្រៀងទិញគ្រឿងផ្គត់ផ្គង់ផ្សេងៗ
ក៏ដូចជាការផាកពិន័យចរាចរណ៍គឺអាចបង្កឲ្យមានអំពើពុករលួយកើតឡើងបានអង្គការដំឡាភិបអន្តរជាតិដែលជាអង្គការមិនស្វែងរកប្រាក់កម្រៃមួយដែលតាមដានអំពើពុករលួយជុំវិញពិភពលោកបានដាក់ចំណាត់ថ្នាក់ប្រទេសវៀតណាមជាប្រទេសទី113ដែលមានអំពើពុករលួយអាក្រក់បំផុតក្នុងចំណោមប្រទេសនិងតំបន់ចំនួន176ដែលខ្លួនបានធ្វើការសិក្សាស្រាវជ្រាវកាលពីឆ្នាំមុនក្រុមអ្នកសិក្សាស្រាវជ្រាវនានាជឿជាក់ថាអ្នកស្រី Queen បានក្លាយទៅជាអ្នកសរសេរប្លុកដែលល្បីល្បាញហើយបានសរសេរអំពីទស្សនៈតាក់ទិននឹងរឿងរដ្ឋាភិបាលមិនបានដោះស្រាយឲ្យបានល្អអំពីបញ្ហាបង្ហូរសារធាតុគីមីដែលមានជាតិពុលកាលពីឆ្នាំមុនត្រីងាប់ប្រមាណជាង80តោនដែលបានអណ្ដែតមកទៅនៅលើឆ្នេរសមុទ្រនៃខេត្តជាប់ឆ្នេរសមុទ្រចំនួន4នៅភាគកណ្ដាលប្រទេសវៀតណាមកាលពីខែមេសាឆ្នាំ2016បានធ្វើឲ្យរាំងស្ទះដល់ឧស្សាហកម្មនេសាទកាលពីខែមិថុនាក្រុមហ៊ុនតៃវ៉ាន់ឈ្មោះ Formosa Hartin Steel បានទទួលខុសត្រូវចំពោះការបង្ហូរកាកសំណល់ឧស្សាហកម្មដែលមានជាតិពុលទៅក្នុងសមុទ្រក្រុមហ៊ុននេះបានយល់ព្រមបង់ប្រាក់ពិន័យចំនួន500លានដុល្លារអាមេរិកសម្រាប់ការលាងសម្អាតសមុទ្រឡើងវិញលោក Thayer បានបន្ថែមថាបើគិតត្រឹមខែវិច្ឆិកាឆ្នាំនេះយ៉ាងហោចណាស់មានជនជាតិវៀតណាមដែលជាអ្នកសរសេរប្លុកនិងជាសកម្មជនគាំទ្រលទ្ធិប្រជាធិបតេយ្យចំនួន16នាក់ផ្សេងទៀតត្រូវបានចាប់ខ្លួនអ្នកខ្លះទៀតបានរិះគន់នៅលើប្រព័ន្ធអ៊ីនធឺណិតអំពីរយៈពេលក្នុងការដោះស្រាយបញ្ហាបង្ហូរសារជាតិពុលនេះនិងអំពីកម្រិតនៃសំណងដែលផ្ដល់ជូនប្រជាពលរដ្ឋដែលពឹងផ្អែកលើការនេសាទត្រីក្នុងតំបន់ដែលត្រូវបានបំពុលនេះលោក Thayer បានថ្លែងបន្តថាកាលពីឆ្នាំមុនអាជ្ញាធរប្រទេសវៀតណាមបានចាប់ខ្លួនអ្នកបញ្ចេញមតិនៅលើប្រព័ន្ធអ៊ីនធឺណិតចំនួន21នាក់អង្គការឃ្លាំមើលសិទ្ធិមនុស្ស Human Rights Watch ក៏បានកត់ត្រាហេតុការណ៍ចំនួន36ករណីតាក់ទិននឹងបុរសមិនស្គាល់អត្តសញ្ញាណមួយចំនួនដែលស្លៀកឯកសណ្ឋានស៊ីវិលបានវាយដំទៅលើសកម្មជនសិទ្ធិមនុស្សនិងអ្នកសរសេរប្លុកនានាដែលកើតឡើងនៅចន្លោះខែមករាឆ្នាំ2015និងខែមេសាឆ្នាំ2017នេះលោកត្រង់ញៀនបាននិយាយថាហានិភ័យនៃការចាប់ខ្លួនកំពុងតែកើនឡើងចំពោះអ្នកល្បីឈ្មោះខាងប្រឆាំងនឹងគោលនយោបាយរដ្ឋាភិបាលកាលពីចុងខែវិច្ឆិកានេះផងដែរតុលាការបានដាក់ទោសលោកញៀនវ៉ាន់ហាវដែលជាអ្នកសរសេរប្លុកនិងជាអ្នកសារព័ត៌មានមានវ័យ22ឆ្នាំឲ្យជាប់ពន្ធនាគារ7ឆ្នាំនិងជាប់ការឃុំឃាំងនៅក្នុងផ្ទះចំនួន3ឆ្នាំបន្ថែមទៀតពាក់ព័ន្ធនឹងបទចោទប្រកាន់ដែលថាលោកបានផ្សព្វផ្សាយការឃោសនាប្រឆាំងនឹងរដ្ឋាភិបាលអ្នកស្រី Queen ដែលមានប្លុកខ្លួនឯងផ្ទាល់និងដែលសរសេរអត្ថបទឲ្យគេហទំព័ររបស់ពលរដ្ឋវៀតណាមនៅក្រៅប្រទេសជារឿយៗសរសេរអំពីបញ្ហាសិទ្ធិមនុស្សដែលផ្ដោតទៅលើករណីស្លាប់ជាច្រើនរបស់អ្នកដែលស្ថិតក្នុងការឃុំឃាំងរបស់ប៉ូលីសនៅក្នុងប្រទេសវៀតណាមនេះបើយោងទៅតាមការបញ្ជាក់របស់អង្គការគណៈកម្មាធិការការពារអ្នកកសែតដែលមានមូលដ្ឋាននៅទីក្រុងញូវយ៉កសកម្មជនវ័យ38ឆ្នាំរូបនេះក៏បានសរសេរអំពីការរឹបអូសដីធ្លីនិងសេរីភាពក្នុងការបញ្ចេញមតិនេះបើយោងតាមការបញ្ជាក់របស់អង្គការឃ្លាំមើលសិទ្ធិមនុស្ស Human Rights Watch នៅក្នុងសេចក្តីប្រកាសរបស់ខ្លួនដែលបានចេញផ្សាយកាលពីចុងខែវិច្ឆិកាកន្លងទៅនេះអ្នកស្រីធ្លាប់បានត្រូវគេដាក់ទោសឲ្យជាប់ឃុំឃាំងឲ្យនៅតែផ្ទះរួចមកហើយអ្នកស្រី Queen បាននិយាយនៅក្នុងអំឡុងពេលជំនុំជម្រះក្តីថាអ្នកស្រីមិនមានទោសទេលោក Dustin Doherty សមាជិកជាន់ខ្ពស់ផ្នែកដំណើរការបច្ចេកវិទ្យាអាជីវកម្មនៃក្រុមហ៊ុនប្រឹក្សាអាជីវកម្ម Desan Sierra and Associates នៅទីក្រុង Ho Chi Minh ប្រទេសវៀតណាមបានថ្លែងថាជាជាងធ្វើការត្រួតត្រាទៅលើប្លុកនិងបណ្ដាញសង្គមឲ្យរឹតតែតឹងតែងឡើងនោះរដ្ឋាភិបាលវៀតណាមបានបង្ហាញសញ្ញាណពីការទទួលយកការជំទាស់ក្នុងកម្រិតតិចតួចលោកបានបន្ថែមថារដ្ឋាភិបាលប្រហែលជាមិនដាក់ទោសទៅលើការរិះគន់ណាដែលប៉ិតប្រកាសក្នុងនៃស្ថាបនានិងមិនតេតិននឹងនយោបាយពេកនោះទេនៅទីបំផុតអាជ្ញាធរប្រហែលជាធ្វើសកម្មភាពសម្អាតអំពើពុករលួយវាប្រកាសជាមានការលំបាកក្នុងការបង្កើតគោលនយោបាយត្រួតត្រាប្រព័ន្ធអ៊ីនធឺណិតឲ្យបានទូលំទូលាយដោយប្រទេសចិនលោក Doherty បានថ្លែងថា They can try to police Facebook and arrest people for every small thing, but that's just not practical. ពួកគេអាចព្យាយាមតាមដានបណ្ដាញសង្គម Facebook ហើយចាប់ខ្លួនពលរដ្ឋសម្រាប់រឿងតូចតាចក៏ប៉ុន្តែការធ្វើបែបនេះគឺមិនទំនងនោះទេខ្ញុំគិតថាសម្ពាធទៅលើការបញ្ចប់អំពើពុករលួយនិងជំរុញឲ្យពួកគេធ្វើល្អនិងដើម្បីឲ្យគេមើលឃើញថាពួកគេធ្វើការងារល្អនិងទទួលបានការគោរពពីសាធារណជនពីរដ្ឋធានី Washington ខ្ញុំលឹមកិច្ចហៀង VOA ណា Hindu ដែលបានរត់គេចពីអំពើហឹង្សានៅក្នុងប្រទេសមីយ៉ាន់ម៉ាចាប់តាំងពីចុងខែសីហា
ហើយបានភៀសខ្លួនទៅកាន់ប្រទេសបង់ក្លាដេសជាមួយនឹងជនជាតិរ៉ូហីងយ៉ាកាន់សាសនាអ៊ីស្លាមបាននិយាយថាពួកគេមិនហ៊ានត្រឡប់ទៅកាន់ភូមិរបស់ខ្លួនវិញនៅក្នុងរដ្ឋរាខានទីដោយសារតែពួកគេភ័យខ្លាចក្នុងការប្រឈមនឹងអំពើហិង្សាម្ដងទៀតលោកម៉ាសហ៊ូសេនរាយការណ៍អំពីរឿងនេះហើយអ្នកស្រីស៊ូពេជ្រចិន្តាជួនសេចក្តីប្រាយសម្រួលដូចតទៅជនភៀសខ្លួនកាន់សាសនា Hindu ក្នុងប្រទេសបង់ក្លាដេសដែលបាននិយាយថាពួកគេចង់ទៅប្រទេសឥណ្ឌាបើសិនជាអាញាធរមីយ៉ាន់ម៉ាមិនជួយឲ្យពួកគេតាំងទីលំនៅនៅក្នុងតំបន់ដែលមានអ្នកកាន់សាសនាព្រះពុទ្ធរស់នៅច្រើនក្នុងប្រទេសនោះលោកលូលីមូហានស៊ីលជាងកាត់សក់មកពីតំបន់បូលីបាហ្សាបានប្រាប់ VOA ថាភូមិរបស់យើងនៅក្នុងរដ្ឋរខាញ់មិនមានសុវត្ថិភាពសម្រាប់ជនជាតិ Hindu ទៀតឡើយយើងបានត្រៀមខ្លួនរួចជាស្រេចហើយប្រសិនបើរដ្ឋាភិបាលមីយ៉ាន់ម៉ាជួយពួកយើងឲ្យផ្លាស់ទៅរស់នៅក្នុងទីក្រុងរងគូននោះបើសិនជាមីយ៉ាន់ម៉ាមិនអាចជួយពួកយើងឲ្យរស់នៅក្នុងតំបន់មានសវត្ថភាពនិងសន្តិភាពក្នុងប្រទេសនេះទេយើងចង់បដូរទៅរស់នៅក្នុងប្រទេសឥណ្ឌាឥណ្ឌាគួរតែអាចជួយពួកយើងបានមួយខែបន្ទាប់ពីក្រុមឧទាមដែលគ្រប់គ្រងជនរ៉ូហីងយ៉ាបានវាយប្រហារប៉ុស្តិ៍ប៉ូលីសចំនួន30រួមទាំងជំរំទាហានមួយដែលយ៉ាងហោចណាស់បានសម្លាប់មនុស្ស12នាក់ដែលបង្កឲ្យមានយុទ្ធនាការបង្ការឡើងដោយក្រុមទាហានប្រឆាំងនឹងភូមិជនជាតិរ៉ូហីងយ៉ាអាញាធិបតីមីយ៉ាន់ម៉ាបានរាយការណ៍ពីការរកឃើញសាកសពអ្នកភូមិជនជាតិហិណ្ឌូ45នាក់នៅក្នុងភ្នំធំៗចំនួន3ក្រុមមន្ត្រីរបស់មីយ៉ាន់ម៉ាបាននិយាយថានេះជាទង្វើរបស់ជនសកម្មប្រយុទ្ធរ៉ូហីងយ៉ាកាន់សាសនាអ៊ីស្លាមដែលបានសម្លាប់ជនជាតិហិណ្ឌូជាង90នាក់រួមទាំងសាកសពផ្សេងទៀតដែលត្រូវបានរកឃើញនៅក្នុងភ្នំទាំងនោះក៏ប៉ុន្តែក្រុមយោធាជួយសង្គ្រោះជនអំបូររ៉ូហីងយ៉ាកាន់សាសនាអ៊ីស្លាមក្នុងរដ្ឋអាខានឬអារ៉ាខាន់រ៉ូហីងយ៉ា Salvation Army បានបដិសេធពីការសម្លាប់ជនជាតិហិណ្ឌូដោយអះអាងថាខ្លួនមិនបានសម្ដៅទៅលើជនស៊ីវិលណានោះទេចាប់តាំងពីថ្ងៃទី25ខែសីហាមកជនជាតិរ៉ូហីងយ៉ាកាន់សាសនាអ៊ីស្លាមជាង600,000នាក់បានរត់ភៀសខ្លួនចេញពីប្រទេសមីយ៉ាន់ម៉ាទៅកាន់ប្រទេសបង់ក្លាដេសជនជាតិហិណ្ឌូប្រមាណ800នាក់ក៏បានរត់ចេញពីប្រទេសមីយ៉ាន់ម៉ាផងដែរភ្លាមៗបន្ទាប់ពីមកដល់ប្រទេសបង់ក្លាដេសជនជាតិហិណ្ឌូបានប្រាប់អ្នកសារព័ត៌មានក្នុងស្រុកថាមនុស្សជាទីស្រឡាញ់របស់ពួកគេត្រូវបានសម្លាប់ដោយកងកម្លាំងសន្តិសុខមីយ៉ាន់ម៉ានិងជនកាន់សាសនាព្រះពុទ្ធនៅក្នុងរដ្ឋរាខាញ់ប៉ុន្តែក្រោយមកជនភៀសខ្លួនហិណ្ឌូជាច្រើននាក់បានបដូររឿងរ៉ាវរបស់ខ្លួនទៅវិញឥឡូវនេះមានជនជាតិហិណ្ឌូណាម្នាក់និយាយថាទាហានមីយ៉ាន់ម៉ាឬអាជ្ញាធរក្នុងស្រុកជាអ្នកសម្លាប់ជនជាតិហិណ្ឌូនោះទេជនភៀសខ្លួនហិណ្ឌូមួយចំនួននិយាយថាពួកគេមិនអាចកំណត់អត្តសញ្ញាណរបស់ឃាតករបានទេដោយសារតែពួកគេបិទមុខហើយមួយចំនួនទៀតនិយាយថាជនសកម្មប្រយុទ្ធរ៉ូហីងយ៉ាជាអ្នកសម្លាប់សាច់ញាតិនិងអ្នកជិតខាងកាន់សាសនាហិណ្ឌូរបស់ពួកគេជនភៀសខ្លួនហិណ្ឌូលោកនីរ៉ាន់ចាន់រូដ្រានិយាយថាលោកនឹងមិនត្រឡប់ទៅរស់នៅក្នុងភូមិឈីខុនឆរីក្នុងរដ្ឋរខាញ់វិញទេដោយសារតែជនសកម្មប្រយុទ្ធរ៉ូហីងយ៉ាដែលលោកបានសម្ដៅទៅលើគឺបាក់ខាឡាឬបាក់ខ្មៅនៅតែធ្វើសកម្មភាពឲ្យពួកគេនឹងសម្ដៅទៅរកជនហិណ្ឌូលោករូដ្រាដែលបានមកដល់ប្រទេសបង់ក្លាដេសតាំងពីចុងខែសីហាបាននិយាយថាបាក់ខាឡាឬក្រុមអាល់យ៉ាខិននៅតែជាការគំរាមកំហែងមួយនៅក្នុងភូមិរបស់យើងពួកគេបានសម្លាប់ជនជាតិហិណ្ឌូជាច្រើនពួកគេនឹងសម្លាប់យើងបើសិនជាយើងត្រឡប់ទៅរស់នៅក្នុងភូមិម្ដងទៀតនៅទីនោះគ្មានប៉ូលីសឬក៏យោធាជួយការពារពួកយើងនោះទេដូច្នេះយើងនឹងមិនទៅរស់នៅក្នុងភូមិរបស់យើងវិញទេយើងគិតថាយើងនឹងមានសុវត្ថិភាពបើសិនជាយើងអាចរស់នៅក្នុងទីក្រុងរងគូនយើងក៏នឹងមានសន្តិភាពដែរបើសិនជាយើងអាចទៅរស់នៅក្នុងប្រទេសឥណ្ឌានោះជនភៀសខ្លួនហិណ្ឌូលោកមីឡុនស៊ីលបាននិយាយថាក្រុមសកម្មប្រយុទ្ធរ៉ូហីងយ៉ាបានសម្លាប់ជនជាតិហិណ្ឌូហើយពួកគេនៅតែជាការគំរាមកំហែងមួយសម្រាប់ជនជាតិហិណ្ឌូដូច្នេះលោកចង់ទៅរស់នៅក្នុងតំបន់ដែលមានពលរដ្ឋកាន់សាសនាព្រះពុទ្ធច្រើនក្នុងប្រទេសមីយ៉ាន់ម៉ាជាមួយនឹងក្រុមគ្រួសាររបស់លោកលោកបាននិយាយថាយើងមានកន្លែងស្នាក់នៅសមរម្យក្នុងប្រទេសបង់ក្លាដេសប៉ុន្តែមីយ៉ាន់ម៉ាគឺជាប្រទេសកំណើតរបស់យើងយើងចង់ត្រឡប់ទៅមីយ៉ាន់ម៉ាវិញប៉ុន្តែក្រុមអាល់យ៉ាខិនកំពុងតែលាក់ខ្លួនក្នុងភូមិរបស់ពួកយើងប្រសិនបារដ្ឋាភិបាលអាចជួយឲ្យពួកយើងផ្លាស់ទៅរស់នៅក្នុងទីក្រុងស៊ីតវេឬរ៉ងគូនយើងនឹងទៅភ្លាមអ្នកសារព័ត៌មានមួយចំនួនដែលបានជួបនឹងជនជាតិហិណ្ឌូមកពីរ៉ារ៉ាខាញ់ដែលបានរួចជីវិតភ្លាមៗនៅពេលដែលពួកគេបានមកដល់បង់ក្លាដេសហើយពួកគេបាននិយាយថាពួកគេមានការភ្ញាក់ផ្អើលនៅពេលដែលអ្នកទាំងនោះបានផ្លាស់ប្ដូរសាច់រឿងរបស់ពួកគេគ្រាន់តែប៉ុន្មានសប្ដាហ៍ក្រោយមកនោះ
អ្នកឆ្លើយឆ្លងព័ត៌មាននៃកាសែត New Age ប្រចាំក្នុងស្រុក Cox Bazar ក្រុង Dhaka បាននិយាយថាលោកបានសម្ភាសន៍អ្នកស្រី Anika Da កាលពីថ្ងៃទី8ខែសីហាតែនៅពេលនោះអ្នកស្រីបានប្រាប់លោកថាទាហានមីយ៉ាន់ម៉ាបានសម្លាប់ស្វាមីរបស់អ្នកស្រីនិងសាច់ញាតិចំនួន7អ្នកផ្សេងទៀតលោកអ៊ីស្លាមបានថ្លែងយ៉ាងដូចនេះថាSome other journalists also heard the same story from Anika Dhar in the last week of August. អ្នកសារព័ត៌មានផ្សេងទៀតក៏បានឮរឿងដូចគ្នានេះពីអ្នកស្រីដាកាលពីចុងខែសីហាកន្លងទៅប៉ុន្តែនៅពេលដែលខ្ញុំបានជួបនឹងអ្នកស្រីម្ដងទៀតកាលពីពាក់កណ្ដាលខែកញ្ញាក្នុងស្រុក Cox Bazar អ្នកស្រីបាននិយាយថាអ្នកស្រីមិនអាចកំណត់អត្តសញ្ញាណរបស់ឃាតករដែលបានសម្លាប់ស្វាមីរបស់អ្នកស្រីនិងសាច់ញាតិផ្សេងទៀតទេដោយសារតែពួកគេសុទ្ធតែបានបិទមុខអ្នកស្រីដាស្ថិតក្នុងចំណោមស្ត្រីជនជាតិហិណ្ឌូ8នាក់ដែលក្រោយមកបានត្រឡប់មកប្រទេសមីយ៉ាន់ម៉ាវិញតាមរយៈប្រតិបត្តិការយោធាសម្ងាត់មួយស្ត្រីទាំង8នាក់នោះបានប្រាប់ប្រព័ន្ធផ្សព្វផ្សាយមីយ៉ាន់ម៉ាកាលពីខែតុលាថាជនសកម្មប្រយុទ្ធរ៉ូហីងយ៉ាបានសម្លាប់សាច់ញាតិនិងអ្នកជិតខាងរបស់ពួកគេលោកអ៊ីស្លាមបាននិយាយបន្តទៀតថាI was stunned when I found that Anika Dhar had changed her story for the second time and blamed the Rohingya militants for the killings. ខ្ញុំភ័យអើយ៉ាងខ្លាំងនៅពេលដែលខ្ញុំបានដឹងថាអ្នកស្រីដាបានបដូរសាច់រឿងរបស់អ្នកស្រីជាលើកទី2ហើយបានដាក់កំហុសទៅលើក្រុមសកម្មប្រយុទ្ធ Rohingya ទៅវិញអត្តសញ្ញាណរបស់ឃាតករដែលបានសម្លាប់ជនជាតិ Hindu នៅតែជាអាចកំបាំងនៅឡើយជនភៀសខ្លួនរ៉ូហីងយ៉ាក្នុងប្រទេសបង់ក្លាដេសដែលបាននិយាយថាអ្នករស់រានមានជីវិតជនជាតិហិណ្ឌូកំពុងតែនិយាយកុហកលោកម៉ូនីអាម៉េតជនជាតិរ៉ូហីងយ៉ាម្នាក់ដែលជាអ្នកជិតខាងរបស់អ្នកស្រីដាបាននិយាយថាលោកអាចរត់គេចខ្លួនបាននៅពេលដែលទាហានមីយ៉ាន់ម៉ានិងសមាជិកកងជីវពលរដ្ឋដាក់ខាញ់បានវាយប្រហារជនជាតិរ៉ូហីងយ៉ានិងជនជាតិហិណ្ឌូនៅក្នុងភូមិហ្វាគីរ៉ាបាហ្សារបស់លោកកាលពីថ្ងៃទី27ខែសីហាកន្លងទៅនេះលោកបាននិយាយបន្តថាក្រុមសកម្មប្រយុទ្ធមីយ៉ាន់ម៉ាប៉ូលីសយាមព្រំដែននិងក្រុមបរិសុទ្ធមកពីរដ្ឋរខាញ់បានសម្លាប់ជនជាតិរ៉ូហីងយ៉ាកាន់សាសនាអ៊ីស្លាម30នាក់និងជនជាតិហិណ្ឌូ40នាក់ក្នុងការវាយប្រហារនោះជនសកម្មប្រយុទ្ធរ៉ូហីងយ៉ាមិនបានសម្លាប់ជនជាតិហិណ្ឌូទេបើសិនជាជនសកម្មប្រយុទ្ធរ៉ូហីងយ៉ាសម្លាប់ពួកគេមែនជនជាតិហិណ្ឌូដែលរួចផុតជីវិតទាំងនោះនឹងមិនអាចរត់គេចទៅប្រទេសបង់ក្លាដេសជាមួយនឹងពួកយើងបានទេលោកម៉ាំថៃឡង់ជនភៀសខ្លួនរ៉ូហីងយ៉ាបាននិយាយថាជនភៀសខ្លួនហិណ្ឌូកំពុងនិយាយកុហកហើយទម្លាក់កំហុសលើក្រុមសកម្មប្រយុទ្ធរ៉ូហីងយ៉ាគ្រាន់តែដើម្បីយកចិត្តរដ្ឋាភិបាលមីយ៉ាន់ម៉ាប៉ុណ្ណោះលោកបាននិយាយថាបើសិនជាជនជាតិហិណ្ឌូមិនទម្លាក់កំហុសលើជនជាតិរ៉ូហីងយ៉ាទេពួកគេនឹងមិនអាចត្រឡប់ទៅប្រទេសមីយ៉ាន់ម៉ាបានឡើយពួកគេដឹងថាបើសិនជាពួកគេធ្វើឲ្យរដ្ឋាភិបាលមីយ៉ាន់ម៉ាសប្បាយចិត្តដោយចោទថាជនជាតិរ៉ូហីងយ៉ាជាឃាតករនោះពួកគេថែមទាំងអាចកាន់កាប់ដីដែលជាកម្មសិទ្ធិរបស់ជនជាតិរ៉ូហីងយ៉ាក្នុងរដ្ឋដាក់ខាញ់ហើយអាចរស់នៅទីនោះបានទៀតផងប្រទេសមីយ៉ាន់ម៉ាបានបដិសេធការចោទប្រកាន់ដែលថាកងទ័ពរបស់ខ្លួនបានសម្ដែងទៅលើជនស៊ីវិលក្នុងរដ្ឋរខាញ់ពីរដ្ឋធានី Washington ខ្ញុំស៊ូបិចិនដា VOA អស់លោកអ្នកនាងជាទីមេត្រីនៅក្នុងការផ្សាយ30នាទីចុងក្រោយជាបន្តបន្តទៅទៀតនេះក្រោយព័ត៌មានអន្តរជាតិលើកទី2 VOA មានសេចក្តីរាយការណ៍អំពីជនជាប់ចោទប្រព្រឹត្តអំពើពុករលួយចង់រត់គេចវេះពីការចាប់ខ្លួនហើយនឹងសេចក្តីរាយការណ៍អំពីគម្រោងជុំថ្មគឺជាការចុះហត្ថលេខាចុងក្រោយនៃទំនាក់ទំនងប៉ាគីស្ថាននិងចិនដែលកាន់តែជិតស្និទ្ធតទៅទៀតនេះលោកភីសុភេដានិងកញ្ញាស្រីលក្ខណានឹងជូនដើមរឿងព័ត៌មានសំខាន់ៗជាលើកទី2សហរដ្ឋអាមេរិកជប៉ុននិងកូរ៉េខាងត្បូងនឹងធ្វើសម្ពយុទ្ធតាមដានគ្រាប់មីស៊ីលរួមគ្នាកូរ៉េខាងត្បូងដាក់ទណ្ឌកម្មថ្មីមួយទៀតទៅលើកូរ៉េខាងជើងអង្គការសហប្រជាជាតិថាពេលវេលាឥឡូវនេះគឺសំខាន់ណាស់ក្នុងការដោះស្រាយភាពតានតឹងនៅឧបទ្វីបកូរ៉េលោកអភិបាលរដ្ឋ California ហៅភ្លើងឆេះព្រៃនៅចុងឆ្នាំ2017នេះថាជាករណីភ្លើងឆេះព្រៃថ្មីធម្មតាមួយតទៅទៀតនេះលោកភីសុភាដានិងកញ្ញាស្រីលក្ខណានឹងជូនព័ត៌មានទាំងស្រុងសូមអញ្ជើញចា៎អរគុណម៉ូបាទអរគុណម៉ូរីវ៉ាន់សហរដ្ឋអាមេរិកជប៉ុននិងកូរ៉េខាងត្បូងនឹងធ្វើសម្ពយុទ្ធតាមដានគ្រាប់មីស៊ីលរយៈពេល2ថ្ងៃដែលនឹងចាប់ផ្ដើមនៅថ្ងៃច័ន្ទស្អែកនេះ
នេះបើតាមការបញ្ជាក់របស់កងកម្លាំងស្វ័យការពារដែនសមុទ្ររបស់ជប៉ុនស្របពេលដែលភាពតានតឹងបានកើនឡើងនៅក្នុងតំបន់ពាក់ព័ន្ធនឹងកម្មវិធីអាវុធនុយក្លេអ៊ែររបស់កូរ៉េខាងជើងការធ្វើសមយុទ្ធនេះគឺជាសមយុទ្ធលើកទី6ដែលធ្វើឡើងដើម្បីចែករំលែកព័ត៌មានផ្នែកតាមដានគ្រាប់ផ្លោងមីស៊ីលក្នុងចំណោមប្រទេសទាំង3នេះបើតាមការបញ្ជាក់របស់កងកម្លាំងការពាររបស់ជប៉ុនកងកម្លាំងស្វ័យការពារដែនសមុទ្ររបស់ជប៉ុននោះមិនបានបញ្ជាក់អំពីថាតើការធ្វើសមយុទ្ធនេះមានប្រើនៅប្រព័ន្ធការពារមីស៊ីល THAADS ឬក៏យ៉ាងណានោះទេការដំឡើងប្រព័ន្ធការពារមីស៊ីល THAADS នេះនៅក្នុងប្រទេសកូរ៉េខាងត្បូងកន្លងមកបានធ្វើឲ្យប្រទេសចិនខឹងសម្បាដោយសារតែចិនខ្លាចប្រព័ន្ធការពារមីស៊ីលនោះអាចមើលចូលជ្រៅទៅក្នុងប្រទេសចិននិងគំរាមកំហែងដល់សន្តិសុខរបស់ខ្លួនកាលពីសប្តាហ៍មុនសហរដ្ឋអាមេរិកនិងកូរ៉េខាងត្បូងបានធ្វើសមយុទ្ធយោធាទ្រង់ទ្រាយធំមួយដែលសមយុទ្ធនោះត្រូវបានកូរ៉េខាងជើងបញ្ជាក់ថាសង្គ្រាមអាចនឹងផ្ទុះឡើងនៅពេលណាមួយជាក់ជាមិនខានកូរ៉េខាងត្បូងនឹងដាក់ទណ្ឌកម្មឯកតោភាគីថ្មីមួយប្រឆាំងនឹងប្រទេសកូរ៉េខាងជើងនេះបើយោងតាមសេចក្តីរាយការណ៍មួយនៅថ្ងៃអាទិត្យនេះដែលនេះគឺជាកិច្ចខិតខំប្រឹងប្រែងចុងក្រោយមួយរបស់រដ្ឋាភិបាលកូរ៉េខាងត្បូងដើម្បីដាក់សម្ពាធទៅលើកូរ៉េខាងជើងបន្ទាប់ពីមានការសាកល្បងអាវុធនុយក្លេអ៊ែរជាច្រើនដែលបង្កភាពតានតឹងនៅក្នុងតំបន់កាន់តែខ្លាំងវិធានការនេះធ្វើឡើងបន្ទាប់ពីមន្ត្រីជាន់ខ្ពស់អង្គការសហប្រជាជាតិមួយរូបបានធ្វើដំណើរទៅកាន់ប្រទេសកូរ៉េខាងជើងតែលោកបានអំពាវនាវឲ្យមានការចរចាគ្នារវាងរដ្ឋាភិបាលកូរ៉េខាងជើងជាមួយនឹងសហគមន៍អន្តរជាតិដើម្បីជៀសវាងវិបត្តិនុយក្លេអ៊ែរដែលមានគ្រោះថ្នាក់ខ្លាំងដែលមិនអាចគណនាបាននោះវិធានការថ្មីរបស់កូរ៉េខាងត្បូងនេះគឺជាការដាក់ទណ្ឌកម្មឯកតោភាគីលើកទី2ហើយនៅក្នុងរយៈពេល1ខែហើយវិធានការនេះបានបង្កឲ្យកូរ៉េខាងជើងមានការខឹងសម្បាអង្គភាពកូរ៉េខាងជើងសរុបចំនួន20រួមបញ្ចូលទាំងធនធានគីនិងក្រុមហ៊ុនពាណិជ្ជកម្មនិងជនជាតិកូរ៉េខាងជើង12នាក់ដែលភាគច្រើនជាបុគ្គលិកធនធានគីនោះនឹងត្រូវដាក់នៅក្នុងបញ្ជីខ្មៅនៅថ្ងៃច័ន្ទស្អែកនេះនេះបើយោងតាមទីភ្នាក់ងារព័ត៌មានយន្តហត្ថរបស់កូរ៉េខាងត្បូងដែលបានរាយការណ៍ដោយដកស្រង់សម្ដីដើមរបស់មន្ត្រីការបរទេសមួយរូបដែលមានខ្លឹមសារថាអង្គការឬបុគ្គលទាំងនោះមានជាប់ពាក់ព័ន្ធនៅក្នុងការផ្ដល់ថវិកាដើម្បីផលិតអាវុធមហាប្រឡាយអង្គការសហប្រជាជាតិបានបញ្ជាក់ថាពេលវេលាឥឡូវនេះគឺមានសារៈសំខាន់ខ្លាំងណាស់ក្នុងការដោះស្រាយភាពតានតឹងដោយសន្តិវិធីនៅឧបទ្វីបកូរ៉េលោក Jeffrey Feldman អគ្គលេខាធិការរងអង្គការសហប្រជាជាតិទទួលបន្ទុកកិច្ចការនយោបាយបានធ្វើទស្សនកិច្ចទៅកាន់ប្រទេសកូរ៉េខាងជើងកាលពីប៉ុន្មានថ្ងៃថ្មីៗកន្លងទៅនេះនឹងបានមានជំនួបជាមួយនឹងរដ្ឋមន្ត្រីការបរទេសកូរ៉េខាងជើងលោក Ri Yong-ho និងអនុរដ្ឋមន្ត្រីការបរទេសកូរ៉េខាងជើងលោក Park Myung-kookប្រព័ន្ធផ្សព្វផ្សាយរដ្ឋរបស់កូរ៉េខាងជើងបានបញ្ជាក់ថាភាគីទាំងពីរបានឯកភាពគ្នាក្នុងការធ្វើការតាក់ទងគ្នាជាប្រចាំប្រព័ន្ធផ្សព្វផ្សាយ KCNA របស់កូរ៉េខាងជើងបានបញ្ជាក់ការពិថ្ងៃសៅម្សិលមិញថាការវិវត្តថ្មីចុងក្រោយបំផុតនេះគឺជាលទ្ធផលនៃដំណើរទស្សនកិច្ចរយៈពេល4ថ្ងៃរបស់លោក Jeffrey Feldman ទៅកាន់ប្រទេសកូរ៉េខាងជើងកាលពីប៉ុន្មានថ្ងៃថ្មីៗនេះប្រព័ន្ធផ្សព្វផ្សាយរបស់កូរ៉េខាងជើងនៅដែននេះបានរាយការណ៍ថាដំណើរទស្សនកិច្ចរបស់លោក Jeffrey Feldman បានរួមចំណែកនៅក្នុងការបង្កើនការយោគយល់គ្នារវាងកូរ៉េខាងជើងនិងលេខាធិការដ្ឋានអង្គការសហប្រជាជាតិអភិបាលរដ្ឋ California លោក Cherry Brown បានព្រមានថានឹងមានភ្លើងឆេះព្រៃច្រើនទៀតនាពេលអនាគតនៅក្នុងរដ្ឋ California នេះខណៈដែលក្រុមពន្លត់ភ្លើងកំពុងតែវាយប្រយុទ្ធជាមួយនឹងភ្លើងឆេះយ៉ាងខ្លាំងចំនួន6ទីតាំងដែលបានសម្លាប់មនុស្សយ៉ាងហោចណាស់ម្នាក់និងបានបំផ្លិចផ្លាននឹងបានបំផ្លិចបំផ្លាញផ្ទះរាប់រយលោក Brown បានអង្កេតទៅលើការខូចខាតដោយសារតែភ្លើងឆេះព្រៃនៅក្នុងស្រុក Ventura រដ្ឋ California ដែលស្ថិតនៅភាគខាងជើងទីក្រុង Los Angeles តំបន់ដែលស្ថិតនៅក្នុងចំណោមតំបន់ដែលរងការខូចខាតខ្លាំងបំផុតមួយកាលពីសប្តាហ៍មុនលោកបានថ្លែងប្រាប់ក្រុមអ្នកសារព័ត៌មានដោយស្ដីបន្ទោសទៅលើបញ្ហានៃការប្រែប្រួលអាកាសធាតុដែលបានបង្កើនគ្រោះថ្នាក់ដែលបណ្ដាលមកពីភ្លើងឆេះព្រៃនៅចុងឆ្នាំ2017នេះថានេះគឺជាភ្លើងឆេះព្រៃធម្មតាថ្មីមួយយើងកំពុងប្រឈមនឹងការពិតថ្មីមួយនៅក្នុងរដ្ឋនេះកន្លែងដែលភ្លើងឆេះព្រៃគំរាមកំហែងជីវិតមនុស្សទ្រព្យសម្បត្តិឬតំបន់ដែលពួកគេរស់នៅហើយនឹងធ្វើឲ្យខូចខាតថវិការាប់ពាន់លានដុល្លារមនុស្សប្រមាណ 87,000 នាក់កំពុងបន្តជម្លៀសខ្លួនពីផ្ទះសម្បែងរបស់ពួកគេតែកាលពីថ្ងៃច័ន្ទមកដល់កាលពីតាំងពីថ្ងៃច័ន្ទមកមានមនុស្សប្រមាណ 200,000 នាក់
ចាប់តាំងពីថ្ងៃច័ន្ទមកភ្លើងឆេះព្រៃនេះបានដុតបំផ្លាញជាង670គីឡូម៉ែត្រការ៉េយោធាអ៊ីរ៉ាក់បានដាក់ក្បួនព្យុហយាត្រាមួយដើម្បីអបអរសាទរជ័យជំនះចុងក្រោយរបស់ខ្លួនទៅលើក្រុមជ្រុលនិយមរដ្ឋអ៊ីស្លាមនៅក្នុងតំបន់ Green Zone នៃទីក្រុងបាដាតនេះបើតាមការបញ្ជាក់របស់អ្នកនាំពាក្យយោធាអ៊ីរ៉ាក់ដែលបានប្រាប់ទីភ្នាក់ងារព័ត៌មាន Reuters នៅថ្ងៃអាទិត្យនេះនាយករដ្ឋមន្ត្រីអ៊ីរ៉ាក់លោក Haider al-Abadi បានប្រកាសអំពីជ័យជំនះលើកចុងក្រោយលើក្រុមជ្រុលនិយមរដ្ឋអ៊ីស្លាមនេះកាលពីថ្ងៃសៅរ៍ម្សិលមិញបន្ទាប់ពីកងកម្លាំងអ៊ីរ៉ាក់បានបដិញ្ញក្រុមភេរវជនរដ្ឋអ៊ីស្លាមចុងក្រោយចេញពីប្រទេសគឺក្នុងរយៈពេល3ឆ្នាំក្រោយមកបន្ទាប់ពីក្រុមជ្រុលនិយមរដ្ឋអ៊ីស្លាមនេះដណ្ដើមកាន់កាប់ដែនដីប្រទេសអ៊ីរ៉ាក់ប្រហែល1ភាគ3មកទីរដ្ឋធានីវ៉ាស៊ីនតោនសំឡេងហៅរដ្ឋអាមេរិកពីអូរ៉េនៅទីបំផុតប្រធានសភាតំណាងរាស្ត្រប្រទេសឥណ្ឌូនេស៊ីត្រូវបានកងកម្លាំងប្រដាប់អាវុធចាប់ខ្លួនហើយបន្ទាប់ពីរូបលោកព្យាយាមរត់គេចវេះពីការចាប់ខ្លួនពីបទប្រព្រឹត្តអំពើពុករលួយនិងតាមរយៈហេតុការណ៍ប្លែកៗក្នុងរយៈពេលថ្មីៗនេះដូចជាអវត្តមានរបស់លោកនៅពេលមានការឆ្មក់ចូលចាប់ខ្លួនការបើករថយន្តបុកបង្គោលទូរសាពនិងការចែកចាយរូបថតរបស់លោកសម្រាប់នៅមន្ទីរពេទ្យជាដើមអ្នកស្រីគ្រីតិកាវ៉ារ៉ាហ្គើរាយការណ៍ពីទីក្រុងហ្សាកាតាប្រទេសឥណ្ឌូនេស៊ីហើយអ្នកស្រីស៊ូបច្ចិន្ដានិងអ្នកនាងលឹមកាច់ហៀងជួនសេចក្តីប្រាយសម្រួលដូចតទៅហេតុការណ៍ជាច្រើនដែលបានកើតឡើងនាពេលថ្មីៗនេះគឺជាការវិវត្តចុងក្រោយបង្អស់ក្នុងរយៈពេលដែលលោកសិតឈៀណូហ្វាន់តូបានប្រព្រឹត្តអំពើពុករលួយក្នុងខណៈកំពុងកាន់តំណែងជាប្រធានសភាតំណាងរាស្ត្រឥណ្ឌូនេស៊ីនិងបានព្យាយាមរត់គេចវេះពីការចាប់ខ្លួនជាច្រើនលើកច្រើនសារនិងពីការកាត់ទោសពីបទប្រព្រឹត្តអំពើពុករលួយនេះគណៈកម្មាធិការលុបបំបាត់អំពើពុករលួយក្នុងប្រទេសឥណ្ឌូនេស៊ីហៅកាត់ថា KPK បានចុះទៅដល់ផ្ទះលោកណូហ្វាន់តូស្ថិតនៅភៀកខាងត្បូងរដ្ឋធានីហ្សាកាតាកាលពីរាត្រីថ្ងៃពុធកន្លងទៅប៉ុន្តែលោកមិនមានវត្តមាននៅទីនោះទេមេធាវីរបស់លោកណូហ្វាន់តូបានអះអាងថាលោកណូហ្វាន់តូមិនបានតាក់ទងជាមួយរូបលោកឡើយប៉ុន្តែលោកជឿជាក់ 100% ថាលោកណូហ្វាន់តូកំពុងស្ថិតនៅក្នុងរដ្ឋធានីហ្សាកាតាហើយលោកមិនកំសាកលាក់ខ្លួនក្នុងរឿងនេះឡើយលោកណូហ្វាន់តូកំពុងស្ថិតក្រោមការស៊ើបអង្កេតពីបទប្រើប្រាស់ទូនីតិរបស់ខ្លួននៅក្នុងរឿងអាស្រូវជាតិពាក់ព័ន្ធនឹងការទទួលបានអត្ថប្រយោជន៍ពីការធ្វើអត្តសញ្ញាណប័ណ្ណឌីជីថលគណៈកម្មាធិការលុបបំបាត់អំពើពុករលួយក៏ធ្លាប់បានចេញដីកាកោះហៅរូបលោកចំនួន11ដងលើសំណុំរឿងតែមួយនេះផងដែរលោកត្រូវរងការចាត់ប្រកាន់ពីការកាត់យកចំណាយ 10% ពីក្រុមហ៊ុនមួយដែលបានចុះកិច្ចសន្យាផលិតអត្តសញ្ញាណប័ណ្ណទាំងអស់នេះលោកណូហ្វាន់តូបានបង្ហាញខ្លួនកាលពីថ្ងៃពុធនៅក្នុងរដ្ឋសភានៅពេលដែលលោកថ្លែងសន្ទរកថាបើកកិច្ចប្រជុំសភាពេញអង្គគណៈកម្មាធិការលុបបំបាត់អំពើពុករលួយបានព្រមានលោកឲ្យប្រគល់ខ្លួនឲ្យអាជ្ញាធរក្នុងរយៈពេល24ម៉ោងបើមិនដូច្នេះទេឈ្មោះលោកនឹងត្រូវដាក់ចូលក្នុងបញ្ជីអ្នកដែលត្រូវគេតាមចាប់ខ្លួនកាលពីរាត្រីថ្ងៃប្រហ័សមានការរាយការណ៍ថារថយន្តរបស់លោកទទួលរងគ្រោះថ្នាក់ហើយលោកត្រូវចូលទៅពិនិត្យព្យាបាលក្នុងមន្ទីរពេទ្យប៉ាម៉ាតាហ៊ីជូស្ថិតនៅភូមិខាងត្បូងរដ្ឋធានីសាកាតាកាលពីថ្ងៃសុក្រមេធាវីរបស់លោកបាននិយាយថាលោកត្រូវបានយាមការពារដោយកងកម្លាំងប្រដាប់អាវុធនៃក្រុមស៊ើបអង្កេតប្រឆាំងអំពើពុករលួយខណៈសម្រាប់ព្យាបាលក្នុងមន្ទីរពេទ្យលោកណូហ្វាន់តូត្រូវជាប់ពាក់ព័ន្ធនឹងសំណុំរឿងពុករលួយយ៉ាងហោចណាស់ចំនួន8ករណីនៅក្នុងអាជីពជាអ្នកនយោបាយក្នុងរយៈពេល19ឆ្នាំកន្លងមកនេះចាប់តាំងពីការដួលរំលំនៃរបបផ្ដាច់ការលោកស៊ូហាតូហើយក៏ជាពេលដែលយុគសម័យប្រជាធិបតេយ្យចាប់ផ្ដើមក្នុងប្រទេសឥណ្ឌូនេស៊ីក្នុងចំណោមបទចោទប្រកាន់ទាំងអស់មានបទចោទប្រកាន់មួយទាក់ទងនឹងការប៉ុនប៉ងបង្វែរដានបន្លំប្រាក់ចំនួន $40,000,000ពីក្រុមហ៊ុនរុករ៉ែរបស់អាមេរិកមួយឈ្មោះ Freeport កាលពីឆ្នាំ2015ដែលជារឿងអាស្រូវមួយនាំឲ្យមានការដកដំណែងរូបលោកចេញពីប្រធានសភាមួយរយៈប៉ុន្តែត្រូវបានគេប្រកល់ដំណែងឲ្យទៅវិញនៅពេលដែលផតតាំងចាប់ប្រកាន់រូបលោកត្រូវបានតុលាការចាត់ទុកថាមិនត្រឹមត្រូវសម្រាប់សំណុំរឿងអាស្រូវពាក់ព័ន្ធនឹងការធ្វើអត្តសញ្ញាណប័ណ្ណនេះលោក No Fanto បានកិច្ចពេះជាច្រើនលើកច្រើនសារក្នុងការបង្ហាញខ្លួនក្នុងតុលាការកាលពីខែមុនលោកបានបង្ហាញរូបថតលោកក្នុងមន្ទីរពេទ្យដោយបានអះអាងថាលោកមានអាការៈវល់មុខដោយសារលេងកីឡាវាយប៉េងប៉ុងរូបថតនោះត្រូវបានគេចែកផ្សាយនិងចំអកលេងសើចតាមប្រព័ន្ធផ្សព្វផ្សាយសង្គមហើយរឿងនេះកាន់តែធ្ងន់ធ្ងរឡើងនៅពេលស្ត្រីជនជាតិឥណ្ឌូនេស៊ីម្នាក់ត្រូវបានគេចាប់ខ្លួនក្រោមច្បាប់បទបរិហាកេដែលបានចែកចាយរូបភ្ជាប់និងរូបបង្ហាញពីអារម្មណ៍លេងសើចលើលោក No Fanto នៅលើបណ្ដាញសង្គម Instagram
បើទោះជាមនុស្សម្នាហាក់ដូចជាដឹងពីទំហំនៃអំពើពុករលួយរបស់លោកលូវ៉ែនតូក៏ដោយក៏មានការចំណាយច្រើនទាំងក្នុងសង្គមនិងនយោបាយដើម្បីជំរុញឲ្យមានការកាត់ក្តីនិងការចាប់ខ្លួនរូបលោកកាលពីខែសីហាសាក់សីមួយរូបរស់នៅក្នុងទីក្រុង Los Angeles ដែលមានផតតាំងនៃការពាក់ព័ន្ធរបស់លោកលូវ៉ែនតូក្នុងសំណុំរឿងអត្តសញ្ញាណប័ណ្ណនេះបានធ្វើអត្តឃាតហើយត្រូវបានគេរាយការណ៍ថាដោយសារតែលោកភ័យខ្លាចថាឈ្មោះរបស់លោកនឹងត្រូវបានបង្ហាញជាសាធារណៈជាប់ពាក់ព័ន្ធជាមួយនឹងលោកលូវ៉ែនតូអ្នកជំនាញការសន្តិសុខជនជាតិឥណ្ឌូនេស៊ីមួយរូបបាននិយាយថាលោកលូវ៉ែនតូគឺជាមន្ត្រីពុករលួយក្នុងចំណោមក្រុមវីរៈជនលោកទទួលសំណុកពីគ្រប់ច្រកល្ហកលោកបានថ្លែងបន្ថែមទៀតថាលោកក៏ជាមនុស្សចេះដឹងពីរឿងនយោបាយមួយផងដែរក្នុងនាមលោកជាអ្នកដឹកនាំគណៈបកគោលការណ៍ដែលជាអ្នកគ្រប់គ្រងលោកជូកូវីប្រសិនបើលោកត្រូវគេចាប់ខ្លួនដៃគូសម្ព័ន្ធភាពដែលមកពីគណៈបកគោលការណ៍នឹងត្រូវបដូរទៅចាប់ដៃគូសម្ព័ន្ធភាពជាមួយគណៈបកខាឡាបាគ្រីដែលមានលោកជូសេហ្វខាឡាជាអនុប្រធានគណៈបកនិងលោកអាប៊ូរីសាបាគ្រីដែលជាធុរជនដ៏សំខាន់មួយរូបជំនួសវិញហើយការនេះនឹងធ្វើឲ្យជីវិតរបស់គណៈបករបស់លោកប្រធានាធិបតីជូកូវីមានការលំបាកសម្រាប់ឆ្នាំ2019នេះប្រសិនបើលោកណូវ៉ែនតូហ៊ានលាតត្រដាងការពិតនោះមានអ្នកជាប់ពាក់ព័ន្ធជាច្រើនទៀតនឹងត្រូវជាប់ពន្ធនាគារផងដែរដូច្នេះរឿងនេះគឺជារឿងរសើបណាស់គណៈបកគោលការណ៍សប្តាហ៍ថ្ងៃដឹកនាំដោយលោកណូវ៉ែនតូបានធានាថាខ្លួននឹងផ្ដល់ជំនួយផ្នែកច្បាប់ដល់លោកប្រសិនសំណុំរឿងរបស់លោកត្រូវគេយកទៅកាត់ក្តីអាជីពរបស់លោកណូវ៉ែនតូឆ្លុះបញ្ចាំងពីភាពប្រឈមនៃលទ្ធិប្រជាធិបតេយ្យក្នុងប្រទេសឥណ្ឌូនេស៊ីដែលអំពើពុករលួយនៅមានគ្រប់ទីកន្លែងដែលបានកកើតចាប់តាំងពីរបបផ្ដាច់ការស៊ូហាតូនិងបានធ្វើឲ្យក្រុមអ្នកដឹកនាំបន្ទាប់ចេះប្រព្រឹត្តអំពើពុករលួយនិងកេងបន្លំប្រាក់កាក់ដែលស្ថានភាពនេះនៅតែបន្តមានរហូតដល់យុគសម័យប្រជាធិបតេយ្យនេះប្រសិនបើលោកណូវ៉ែនតូអាចគេចផុតពីការចោទប្រកាន់ម្ដងនេះទៀតនោះវានឹងក្លាយជាភ្ជុះបោកបោកដ៏ធំមួយសម្រាប់គណៈកម្មាធិការលោកអំបត្តិអំពើពុករលួយដែលជាស្ថាប័នដ៏មានប្រជាប្រិយភាពបំផុតមួយក្នុងប្រទេសឥណ្ឌូនេស៊ីនិងមិនដែលធ្លាប់មានបញ្ហានៃការផ្ដាច់ថវិកានិងគម្រាមកំហែងពីវរៈជននយោបាយណាមួយឡើយកាលពីខែមេសាអ្នកស៊ើបអង្កេតមួយរូបនៃគណៈកម្មាធិការនេះទទួលរងការវាយប្រហារដោយទឹកអាស៊ីតមួយថ្ងៃបន្ទាប់ពីគណៈកម្មាធិការនេះប្រកាសថាលោកណូវ៉ែនតូស្ថិតក្រោមការស៊ើបអង្កេតជុំវិញរឿងអាស្រូវអត្តសញ្ញាណប័ណ្ណក្រុមអ្នកខ្លោមើលសង្គមគិតថារឿងដ៏គួរឲ្យភ្ញាក់ផ្អើលនៃការកិច្ចវេះរបស់លោកណូវ៉ែនតូនិងគម្រិតនៃការខឹងសម្បារពីសាធារណជនមានន័យថានេះជាលើកទី1ហើយដែលបទចោទប្រកាន់នេះនៅមានប្រជាជនកំពុងតែតាមដាននៅឡើយសាធារណជនកាន់តែច្រើនឡើងចង់ឲ្យលោកណូវ៉ែនតូបកស្រាយពីសកម្មភាពរបស់លោកដែលការនេះអាចនឹងជួយដល់គណៈកម្មាធិការលុបបំបាត់អំពើពុករលួយនេះបើយោងតាមលោកអាប៊ីសានីតជាអ្នកវិទ្យាសាស្ត្រនយោបាយនៃសាកលវិទ្យាល័យឥណ្ឌូនេស៊ីលោកសានីតបានព្យាករណ៍ថាខ្ញុំទូទាយថាគណៈកម្មាធិការនេះនឹងមានចំណាត់ការជាបន្តបន្ទាប់គឺទៅតាមនីតិវិធីរបស់គណៈកម្មាធិការនេះពេលនោះលោកណូវ៉ែនតូនឹងត្រូវដាក់បញ្ចូលក្នុងបញ្ជីឈ្មោះអ្នកដែលត្រូវគេស្វែងរកចាប់ខ្លួនបន្ទាប់មកនឹងត្រូវបញ្ជូនទៅមន្ទីរពេទ្យប៉ូលីសនិងស៊ើបសួរដោយមន្ត្រីប៉ូលីសហើយនឹងត្រូវបានគេហាមឃាត់មិនឲ្យទៅព្យាបាលជំងឺនៅបរទេសនោះទេស្របពេលជាមួយគ្នានេះដែរក្រុមប្រជាពលរដ្ឋដែលមានឈ្មោះថាសង្គមប្រជាជនឥណ្ឌូនេស៊ីប្រឆាំងនឹងអំពើពុករលួយក៏បានធ្វើសកម្មភាពតូចមួយរបស់ខ្លួនតាមរយៈការផ្តល់រង្វាន់ក្នុងទឹកប្រាក់10លានរូបៀរតបុគ្គលណាដែលអាចផ្តល់ព័ត៌មានអាចទុកចិត្តបានពីវត្តមានរបស់លោកណូវ៉ែនតូទៅដល់គណៈកម្មាធិការលុបបំបាត់អំពើពុករលួយឬដល់មន្ត្រីប៉ូលីសឬដល់ស្ថាប័នពង្រឹងច្បាប់ណាមួយដូច្នេះពេលនោះគណៈកម្មាធិការលុបបំបាត់អំពើពុករលួយអាចចាប់ខ្លួនលោកណូវ៉ែនតូបានទឹកប្រាក់នៃរង្វាន់នោះមិនច្រើននោះទេគឺប្រហែលតែ740ដុល្លារតែប៉ុណ្ណោះប៉ុន្តែគណៈកម្មាធិការលុបបំបាត់អំពើពុករលួយត្រូវការគ្រប់ចំនួនទាំងអស់បើអាចធ្វើបានពីរដ្ឋធានី Washington ខ្ញុំលឹមកិច្ចហៀងខ្ញុំស៊ូពេជ្រចិន្តា VOA តាមពិតកាលពីប្រមាណទសវត្សរ៍កន្លងទៅវាខ្សាច់ថាផាកាដែលស្ថិតនៅក្នុងខេត្តស៊ីននិងមានព្រំប្រទល់ជាប់ប្រទេសឥណ្ឌានេះគេអាចចូលមកទីនេះដោយមធ្យោបាយយានយន្តរៀងដូចក្តាមដែលបកកាត់លើរលកខ្សាច់នៅពេលថ្ងៃចែងចាំងនិងពេលយប់ពោពេញដោយផ្កាយដើម្បីទៅមើលសម័យកាលស៊ីវិល័យមួយដែលគេបំភ្លេចចោលអស់ជាច្រើនឆ្នាំប៉ុន្តែអ្វីៗទាំងអស់នេះបានផ្លាស់ប្ដូរនៅពេលដែលការសិក្សាថ្នាក់អន្តរជាតិអំពីលទ្ធភាពដែលត្រូវបានអនុញ្ញាតដោយរដ្ឋាភិបាលក្រុងអ៊ីស្លាមាបាតបានរកឃើញថាស្ទើរតែពាក់កណ្ដាលនៃវាខ្សាច់នោះពោពេញទៅដោយខ្ជុងថ្មហើយចំណុចរបត់បានកើតឡើងនៅពេលដែលចិនបានយល់ព្រមជួយជីកខ្ជុងថ្មនោះនិងចម្រាញ់ជាអន្តរជាតិដើម្បីជួយប្រទេសប៉ាគីស្ថានបំពេញចន្លោះខ្វះខាតធម្មពលអគ្គិសនីដែលមានរហូតដល់ទៅ 25,000 មេហ្គាវ៉ាត់
ដូច្នេះនៅស្របពេលដែលពិភពលោកកំពុងងាកចេញពីការប្រើប្រាស់ធ្យូងថ្មហើយជ្រើសរើសយកឥន្ធនៈដែលមានភាពស្អាតជាងមុននោះក្រុមហ៊ុនជីករ៉ែធ្យូងថ្ម Sin & Grow ហៅកាត់ថា SECMC បានចាប់ផ្ដើមជីករណ្ដៅដែលរៀងចាក់ទៅកានមួយនៅជិតទីក្រុងអ៊ីស្លាមខតមើលពីខាងលើតំបន់រ៉ែធ្យូងថ្មនេះមើលទៅហាក់ដូចជាទីតាំងបុរាណវិទ្យានៅប៉ាគីស្ថានអាយុកាល 5,000 ឆ្នាំឈ្មោះ Mohenjo-daro ដែលមានន័យថាគិរីមរណៈប៉ុន្តែទង់ជាតិរបស់ចិននិងប៉ាគីស្ថានកំពុងបក់នៅជិតគ្នាហើយមានឡានដឹកដីបើកចេញចូលមិនដាច់ដែលនេះជាសញ្ញាបញ្ជាក់ថាសកម្មភាពជីករ៉ែនេះនឹងបន្តទៅមុខនៅពេលអនាគតនៅតាមជំរាលភ្នំស្ងួតហួតហែងរោងចក្រធម្មពលរបស់រដ្ឋឈ្មោះថា State Power International Mendong ហៅកាត់ថា SPIM និងក្រុមហ៊ុនសាជីវកម្មវិស្វកម្មគ្រឿងចក្រចិន China Machinery Engineering Corporation ត្រៀមបំលែងជួងថ្មឲ្យទៅជាធម្មពលដែលគេរាយការណ៍ថាមានកម្លាំងដល់ទៅ660មេហ្គាវ៉ាត់នៅចុងឆ្នាំ2017នេះហើយនៅមិនឆ្ងាយប៉ុន្មានពីរោងចក្រធម្មពលទាំងនេះមានអគារសម្រាប់កម្មករពីចិនមកស្នាក់នៅដែលនេះជាអ្វីធម្មតាមួយទៅហើយសម្រាប់គម្រោងបរទេសនៅប៉ាគីស្ថាននេះជាការដាស់តឿនដ៏ធំមួយអំពីថាតើប៉ាគីស្ថានបានអនុញ្ញាតឲ្យមានការហូរចូលរបស់ចិនមកក្នុងដែនដីតំបន់ព្រំដែនដែលមានភាពរសើបនេះដល់កម្រិតណាកាលពីខែមេសាឆ្នាំ1965ប៉ាគីស្ថានបានធ្វើសង្គ្រាមដណ្ដើមទឹកដីជាមួយឥណ្ឌាដើម្បីវាយកផ្នែកផ្សេងផ្សេងនៃតំបន់ដីទំនាបឈ្មោះថា Rand of Kutch ប៉ាគីស្ថានបានបរាជ័យក្នុងការទាមទារនេះប៉ុន្តែប្រទេសនេះបានធ្វើឲ្យឥណ្ឌាត្រូវការពារឲ្យបានម៉ត់ចត់ទៅលើព្រំដែនខួចារ៉ាត់របស់ខ្លួននិងបង្កើតប៉មសម្រាប់ឃ្លាំមើលដើម្បីរារាំងការវាយលុកនាពេលអនាគតពីប៉ាគីស្ថានរដ្ឋាភិបាលក្រុងញូដេលីរហូតមកទល់ពេលនេះមិនបានជំទាស់នឹងគម្រោងជីករ៉ែធ្យូងថ្មនៅវាលខ្សាច់ថាផាខានោះទេលោកនាយឧត្តមសេនីយ៍ Pervez Musharraf អតីតមេបញ្ជាការកងទ័ពបានឆ្លើយតបដោយយោធាចំពោះការពង្រឹងសន្តិសុខព្រំដែនពីសំណាក់ប្រទេសឥណ្ឌានៅឆ្នាំ2000រដ្ឋាភិបាលរបស់លោកបានសាងសង់ផ្លូវទៅកាន់វាលខ្សាច់ថាបកាដែលបង្កើតឲ្យមានកន្លែងឆែកឆេរតាមព្រំដែននិងពង្រឹងការឆែកឆេរទៅលើភ្ញៀវទេសចរការពីពេលថ្មីៗនេះការអបក្រសោមយកប្រទេសឥណ្ឌានិងការយកប្រទេសចិនដែលជាគូប្រកួតរបស់ប្រទេសឥណ្ឌាដោយរដ្ឋាភិបាលក្រុង Washingtonបានបង្កើតជាសម្ព័ន្ធភាពថ្មីមួយក្នុងតំបន់ស្របពេលដែលមិត្តភាពរបស់ប៉ាគីស្ថានជាមួយនឹងចិនកាន់តែមានភាពរឹងមាំដែលរួមមានគម្រោងច្រករបៀងសេដ្ឋកិច្ចប៉ាគីស្ថានចិនដែលមានច្រើនមុខការបង្កើតធម្មពលគឺជាផ្នែកដ៏ធំមួយនៃការវិនិយោគរបស់ចិនដែលមានទឹកប្រាក់62,000លានដុល្លារប្រធានផ្នែកប្រតិបត្តិការនៃក្រុមហ៊ុន SECMC លោក Sayed Murtaza Azarizwi និយាយថាចិននឹងជួយក្នុងការទាញយកជួងថ្មទម្ងន់19លានតោនរហូតដល់ឆ្នាំ2030ដោយប្រើបច្ចេកវិទ្យាទំនើបដើម្បីទប់ទល់នឹងផលប៉ះពាល់ដោយសារជួងថ្មដែលឆេះទន្ទឹមនឹងនេះដែរក្រុមហ៊ុន Engro បានទទួលនៅសិទ្ធិអំណាចពីរដ្ឋាភិបាលខេត្តស៊ិនដើម្បីធានាថាពលរដ្ឋរស់នៅតំបន់វាលខ្សាច់នោះដែលជាវាលខ្សាច់មានធនធានជួងថ្មធំលំដាប់ទី7នៅលើពិភពលោកនិងខ្ល้ายទៅជាដៃគូដែលស្ម័គ្រចិត្តក្នុងការផ្លាស់ប្ដូរទីជម្រករបស់ពួកគេក្រុមហ៊ុន Engro បានបង្កើតកម្មវិធី Kushalta ឬថាដ៏សប្បាយរួចរាល់ហើយដែលបានផ្តល់ការវឹកវើដល់មនុស្សចំនួន694នាក់ដែលបើកប្រាក់ខែឲ្យពួកគេហើយពួកគេនឹងត្រូវទៅធ្វើការឲ្យក្រុមហ៊ុនដៃគូផ្សេងផ្សេងពីភាគីចិនជាមួយនឹងយុទ្ធសាស្ត្រសម្រាប់ការផ្លាស់ប្តូរក្នុងសង្គមក្រុមហ៊ុន Engro បានវឹកហាត់ស្ត្រីឲ្យចេះបើកបរឡានដឹកដីអ្នកជ្រើសរើសបុគ្គលិកឈ្មោះ Jehanara និយាយថាក្រុមហ៊ុននេះពីដំបូងមានក្តីកង្វល់អំពីប្រតិកម្មមិនស្វាគមន៍និងបានពិភាក្សាអំពីការឆ្លើយតបរបស់សហគមន៍ក្នុងការដាក់បញ្ចូលស្ត្រីទៅក្នុងមុខរបរដែលមានតែបុរសជាអ្នកធ្វើហើយទើបតែពេលនេះទេដែលមុខងារទាំងនោះត្រូវបានគេទទួលស្គាល់ជាផ្លូវការអ្នកស្រី Mavi អាយុ35ឆ្នាំត្រូវបានសម្ភាសន៍នៅទីក្រុងអ៊ីស្លាមកុតដោយអ្នកស្រីតម្រង់ទិសដៅរបស់ខ្លួនថានឹងបើកបរឡានដឹកដីទោះបីអ្នកស្រីមានកូនចំនួន6នាក់ក៏ដោយក៏វាមិនមែនជាអ្វីដែលរារាំងអ្នកស្រីឡើយស្វាមីរបស់អ្នកស្រីលោករ៉ាថានឡាល់ដែលលើកទឹកចិត្តអ្នកស្រីក្នុងការធ្វើដូចនេះបាននិយាយថាគាត់រឹងមាំណាស់គាត់ឡើងដើមឈើដើម្បីប្រមូលអុសនិងទៅយកទឹកពីទីឆ្ងាយប៉ុន្តែសហគមន៍នេះព្រួយបារម្ភថាទឹកដែលកើតចេញពីការជីកយកជួងថ្មហើយត្រូវបញ្ចេញទឹកក្នុងភូមិកូរ៉ាណូដែលស្ថិតនៅចម្ងាយ28គីឡូម៉ែត្រពីសហគមន៍អាចបំពុលប្រភពទឹកសម្រាប់ប្រើប្រាស់នៅទីក្រុងមីធីមានមនុស្សធ្វើបាតកម្មម្ដងហើយម្ដងទៀតដើម្បីបង្ហាញការប្រុងប្រយ័ត្នហើយក្តីបារម្ភរបស់ពួកគេក៏ត្រូវបានសង្គមស៊ីវិលក្នុងខេត្តស៊ីនលើកឡើងដូចគ្នាដែរ
ក្នុងគោលបំណងបន្ធូរក្តីបារម្ភអំពីបញ្ហាបរិស្ថានរបស់សហគមន៍នេះក្រុមហ៊ុន Engro បានធ្វើកិច្ចសន្យាជាមួយវិទ្យាស្ថានវិទ្យាសាស្ត្រនិងភូមិសាស្ត្រក្នុងតំបន់ស៊ីនជៀងរបស់ចិនដើម្បីសម្អាតទឹកចេញពីការជីករ៉ែហើយប្រើប្រាស់ទឹកនោះក្នុងគោលដៅធ្វើចម្ការការធ្វើចម្ការតាមរយៈការធ្វើល្បាយជាមួយអំបិលនៅខាងក្រៅច្រកជីកយកធ្យូងថ្មបង្ហាញថាការសម្អាតទឹកបែបនេះអាចដំណើរការបានតំបន់ដែលមានទឹកនិងជីវជាតិមួយបានលេចឡើងនៅកណ្ដាលវាលខ្សាច់បង្អួតទៅដោយគ្រាប់ធញ្ញជាតិនិងផ្លែឈើអរិយាពេលជាច្រើនចំនួនមកហើយមនុស្សដែលរស់នៅលើវាលខ្សាច់នេះបានរស់នៅជាមួយនឹងវងសត្វកង្កោបជៀមនិងអូតក្រុមហ៊ុន Engro មានផែនការផ្ដល់សំណងនិងជំនួយពួកគេចេញពីផ្ទះប្រក់ស្បូវទៅកាន់ផ្ទះគំរូមួយបែបដែលមានសាលារៀននិងមន្ទីរពេទ្យក្រុមអ្នកកាន់សាសនាអ៊ីស្លាមនិងសាសនាហិណ្ឌូនឹងត្រូវផ្ដល់ទីជំរកនៅចិត្តគ្នាដែលជាសញ្ញាបង្ហាញថាជាការរស់នៅជាមួយគ្នាដោយសន្តិភាពទៅតាមសហគមន៍តាមបណ្ដោយព្រំដែនខ្ជុងថ្មបំរុងរបស់ចិនកំពុងតែធ្លាក់ចុះដូច្នេះពួកគេអាចទទួលបានខ្ជុងថ្មខ្លះចេញពីផលិតកម្មខ្ជុងថ្មនៅវាលខ្សាច់ថាបកានេះហើយកម្មកររ៉ែដែលអត់ការងារធ្វើនិងពួកវិស្វករអាចនឹងប្រើប្រាស់ជំនាញរបស់ពួកគេម្ដងទៀតប៉ុន្តែដោយសារតែភាពអត់ការងារធ្វើក៏បានកើតមានគ្រប់ទីកន្លែងក្នុងប្រទេសប៉ាគីស្ថានដែរនោះក្រុមហ៊ុន SECMC បានអះអាងថាពួកគេបានចរចាជាប្រចាំជាមួយភាគីចិនដើម្បីជួលកម្លាំងពលកម្មប៉ាគីស្ថានដែលមានតម្លៃថោកជាងដែលបញ្ហានេះបានក្លាយជាបញ្ហារារាំងនៅក្នុងគម្រោងមួយចំនួនស្របពេលជាមួយគ្នានេះប្រទេសប៉ាគីស្ថានបានដាក់គោលដៅយ៉ាងជាក់ច្បាស់សម្រាប់អនាគតរបស់ខ្លួនប្រទេសនេះបានគិតទុកមុនថាការជីកយកឈូងថ្មដែលមិនចេះរីងស្ងួតនៅទីបញ្ចប់នឹងជួយកុំឲ្យមានការបាត់បង់ធម៌ពលអគិសនីហើយនឹងធ្វើឲ្យពលរដ្ឋមានលទ្ធភាពទទួលបានអគិសនីប្រើប្រាស់ព្រមទាំងធ្វើឲ្យឧស្សាហកម្មនានារបស់ខ្លួនរីកចម្រើនគោលដៅនេះគឺដើម្បីបង្កើតឱកាសឲ្យមនុស្សវ័យក្មេងអាចចូលធ្វើការនិងជីវវិថីធ្វើឲ្យប្រទេសនេះឈានទៅរកភាពរីកចម្រើនពីរដ្ឋធានី Washington ខ្ញុំស៊ូពេជ្រដាខ្ញុំនឹមសុភ័ក្របញ្ញា VOA អស់លោកអ្នកនាងជាទីមេត្រីនៅក្នុងការផ្សាយរបស់ VOA នៅព្រឹកស្អែកនេះពីម៉ោង5ដល់ម៉ោង 5:30 នាទីសូមលោកអ្នកនាងរងចាំស្ដាប់សេចក្តីរាយការណ៍ព័ត៌មានថ្មីៗពីប្រទេសកម្ពុជាពីតំបន់អាស៊ីនិងពីជុំវិញពិភពលោកតទៅទៀតនេះលោកភីសុភាដានឹងជូនព័ត៌មានអន្តរជាតិបញ្ចប់ចាសសូមអញ្ជើញលោកសុភាដាបាទអរគុណមូរីវ៉ាន់លោក Michael Saakashvili ដែលជាអ្នកនយោបាយខាងគណៈបកប្រឆាំងនៃប្រទេសអ៊ុយក្រែននិងជាអតីតប្រធាននៃទឹកដី Zorgzi បានប្រកាសអំពីការធ្វើកូតកម្មបង្កត់បង្អត់អាហារនេះបើតាមការបញ្ជាក់របស់មេធាវីរបស់លោកប្រាប់អ្នកសារព័ត៌មានកាលពីថ្ងៃសៅរ៍ម្សិលមិញលោកមេធាវី Ruslan Chonolatsky បានបញ្ចេញលិខិតមួយច្បាប់របស់លោក Saakashvili ដែលអំពាវនាវឲ្យអ្នកគាំទ្រធ្វើការតវ៉ានៅក្នុងទីក្រុងគៀវនៅថ្ងៃអាទិត្យនេះនៅបានអំពាវនាវឲ្យមានការចាប់ប្រកាន់ជាសាធារណៈដើម្បីដកតំណែងប្រធាននៃទឹកដីអ៊ុយក្រែនលោក Petro Poroshenko គន្លងមុខមន្ត្រីរដ្ឋាភិបាលអ៊ុយក្រែនបានចាប់ប្រកាន់លោក Saakashvili ថាបានញុះញង់ឲ្យមានការបង្កើតក្រុមឧក្រិដ្ឋជនដែលដឹកនាំដោយអតីតប្រធាននៃទឹកដីអ៊ុយក្រែនលោក Viktor Yanukovych ដែលត្រូវបានគេដកពីតំណែងនៅក្នុងឆ្នាំ2014និងបានគេចខ្លួនទៅកាន់ប្រទេសរុស្ស៊ីនៅពេលនោះមន្ត្រីរដ្ឋាភិបាលអ៊ុយក្រែនក៏បានបញ្ជាក់ផងដែរថាការតវ៉ារបស់លោកគឺជាផ្នែកមួយនៃគម្រោងសម្ងាត់របស់រុស្ស៊ីប្រឆាំងនឹងអ៊ុយក្រែនយុទ្ធនាការចាក់វ៉ាក់សាំងកំពុងតែធ្វើឡើងដើម្បីបញ្ឈប់ការរីករាលដាលនៃជំងឺរលាកបំពង់កនិងតោងសួតក្នុងចំណោមជនភៀសខ្លួនរ៉ូហីញ៉ាក្នុងទីក្រុងខកស្បាហ្សាប្រទេសបង់ក្លាដេសជំងឺរលាកបំពង់កនិងតោងសួតនេះត្រូវបានលុបបំបាត់ចោលនៅក្នុងប្រទេសបង់ក្លាដេសកាលពីប្រមាណទសវត្សរ៍មុនម្លេះប៉ុន្តែឥឡូវនេះបានផ្ទុះឡើងម្ដងទៀតនិងកំពុងរីករាលដាលក្នុងចំណោមជនភៀសខ្លួនរ៉ូហីញ៉ានេះអង្គការសុខភាពពិភពលោកបានបញ្ជាក់ថាករណីឆ្លងជំងឺនេះមានចំនួនជាង110ករណីហើយដែលក្នុងនោះ6ករណីគឺបណ្ដាលឲ្យអ្នកជំងឺស្លាប់មន្ត្រីខាងសុខភាពបានប្រមាណថាករណីឆ្លងជំងឺទាំងនេះគឺគ្រាន់តែជារឿងតិចតួចប៉ុណ្ណោះដោយសារតែរឿងសំខាន់គឺថាជនភៀសខ្លួនរ៉ូហីញ៉ាក្នុងប្រទេសបង់ក្លាដេសទាំងនោះគឺងាយរងគ្រោះចំពោះជំងឺនានាដោយសារតែពួកគេមានវាក់សាំងការពារក្នុងកម្រិតទាបនិងរស់នៅក្នុងតំបន់ណែនណាន់តាន់តាប់គ្មានអនាម័យដែលជាកន្លែងងាយស្រួលក្នុងការបង្កឲ្យមានជំងឺឆ្លងនានាកើតឡើងបាន
អញ្ញាធិបតេយ្យអេស៊ីបបានប្រកាសកាលពីថ្ងៃសៅរ៍ម្សិលមិញថាអ្នកបុរាណវិទ្យាបានរកឃើញភ្នូបុរាណតូចៗពីរនៅក្នុងទីក្រុងលូសូស្ថិតនៅភាគខាងត្បូងប្រទេសអេស៊ីបភ្នូបុរាណទាំងពីរនេះមានអាយុកាលប្រហែល 3,500 ឆ្នាំនិងស្ថិតនៅភាគនៅច្រាំងខាងលិចនៃទន្លេនីលភ្នូទាំងពីរនេះគឺជាការរកឃើញថ្មីចុងក្រោយបំផុតនៅក្នុងទីក្រុងលូសូស្ដែលជាទីក្រុងល្បីល្បាញដោយសារតែប្រាសាទនិងភ្នូបុរាណនៃសន្តតិវង្សផ្សេងផ្សេងគ្នានៃប្រវត្តិសាស្ត្រអេស៊ីបសម័យបុរាណមន្ត្រីអេស៊ីបសង្ឃឹមថាការរកឃើញនេះនឹងជួយដល់កិច្ចប្រឹងប្រែងរបស់ប្រទេសក្នុងការធ្វើឲ្យវិស័យទេសចរមានភាពរស់រវើកឡើងវិញកម្មវិធីផ្សាយរបស់ VOA នៅវេលាយប់នេះចប់តែត្រឹមនេះក៏ប៉ុន្តែលោកអ្នកនាងនៅអាចស្ដាប់ឬអានព័ត៌មានរបស់ VOA ឡើងវិញបានតាមរយៈគេហទំព័ររបស់យើងដែលមានអាសយដ្ឋាន khmer.voanews.com ហើយនឹងទស្សនាវីដេអូតាមទំព័រ Facebook ដែលមានអាសយដ្ឋាន facebook.com/voakhmer ហើយនៅព្រឹកស្អែកនេះសូមលោកអ្នកនាងរង់ចាំស្ដាប់ការផ្សាយបន្តផ្ទាល់របស់យើងពី 5:00 ដល់ 5:30 នាទីតាមរលកវិទ្យុ